ក្នុងទេថ័យថ្ងៃនេះថ្ងៃ15កើតខែពិសាខជាថ្ងៃមួយដ៏គួរឲ្យកត់ចំណាំរបស់ប្រជាជនកម្ពុជាទាំងមូលដែលរដ្ឋធម្មនុញ្ញក៏បានចែងជាកម្មវិធីបុណ្យវិសាខបូជាបណ្ដាក្រសួងការិយាល័យសាសានុសិស្សទាំងឡាយក៏បានឈប់សម្រាកពីកិច្ចការមានឱកាសក្នុងការធ្វើបុណ្យវិសាខបូជាតាំងតពីម្សិលមិញរហូតមកដល់ថ្ងៃនេះតាមវត្តតាមវាអារាមឃើញមានបដាតុងជាតុងជ្រងតុងជាតិតុងសាសនាលំលាយរីចម្រោះពណ៌និងប្រទីបផ្កាភ្ញីភ្លឺព្រោងព្រាយលាយចម្រោះទៅតាមមាគីមនុស្សមនីទាំងឡាយឃើញដំណើរដើរត្រសងទឹកមុខញញឹមញញែមហាត់ថាកាន់គ្រឿងសក្ការៈបូជាប្រដាប់ដោយសម្លៀកបំពាក់ដ៏ស្រស់ល្អស្អាតបានចូលមកកាន់ទីវត្តទីអារាមទាំងចាស់ទាំងក្មេងគ្រប់ទីកន្លែងតាំងពីព្រឹករហូតមកដល់យប់ថ្មនេះវត្តខ្លះមានកម្មវិធីបំបួសយាយតាបួសជាដូនជីបួសជាតាជីកុមារាក៏បានបួសជាសាមណេរជាភិក្ខុយ៉ាងក៏ក្រឹកក្រែងរាប់ពាន់រាប់ម៉ឺនអង្គទូទាំងប្រទេសកម្ពុជាដើម្បីអំណរសាទរខួបនៃការត្រាស់ដឹង2600ឆ្នាំនៃព្រះពុទ្ធដែលយើងមានវាសនាបានកើតមកទាន់ចំចន្លោះដូច្នេះហេតុនេះហើយនៅរាជធានីភ្នំពេញក្រសួងធម្មការនិងសាសនាសម្ដេចព្រះសង្ឃរាជក៏បានរៀបចំជាកម្មវិធីដោយសហការយ៉ាងជិតស្និទ្ធជាមួយនឹងរដ្ឋាភិបាលធ្វើនៅលើដែនដីកោះពេជ្រយ៉ាងឱឡារឹកក្រឹកក្រឹកក្រគ្រីងដែលមានព្រះសង្ឃចំនួន2600អង្គចូលរួមផងដែរបណ្ដាវត្តអារាមទាំងអស់ឮស្នូតែឧឃោសនៈសັບឲ្យពោសពសាធុការបំផ្លងសំឡេងពុះទ្រូងមេជ្រែកសមុទ្រខ្យល់ពីភូមិមួយទៅភូមិមួយខ្លះឮស្នូស្គរខ្លះឬឮស្នូរកាំងពេលយប់ឮស្នូព្រះសង្ឃស្វាតជាយព្រះបរិទ្ធនិងវិសាខបូជាជាហោហែបន្តបន្តពេញទូទាំងប្រទេសកម្ពុជាមិនថាឡើយតែមនុស្សសូមបីតែអរុកអរិយអ្នកតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាទេវតានៅគ្រប់ទីកន្លែងក៏ជួយឧបត្ថម្ភចូលរួមប្ររព្ធជាកម្មវិធីនេះដោយគ្នាផងដែរខ្ញុំប្រកាសណាអាត្មាភាពត្រូវបានទទួលភារៈនេតិក្នុងការសម្ដែងនៅព្រះធម៌ទេសនាចែកជូនជាទីសន្តាប់ដល់ពុទ្ធបរិស័ទក្នុងទីនេះបើតាមធម្មតាកាលពីឆ្នាំមុនខ្ញុំបកករណាអាត្មាមិនភ្លេចទេនោះហើយក៏កំពុងតែនៅមានសកម្មភាពចម្លងខ្សែអាត់នោះទល់សពថ្ងៃគឺពុទ្ធប្រវត្តិអាត្មាបានសម្ដែងលំអិតពីរឿងពុទ្ធប្រវត្តិកាលពីឆ្នាំទៅឥឡូវក្នុងឆ្នាំនេះបុណ្យវិសាខបូជានេះបើនឹងសម្ដែងពុទ្ធប្រវត្តិដូចឆ្នាំទៅទៀតក៏នឹងច្រំដែរអញ្ចឹងហើយមិនបានលំអិតពីពុទ្ធប្រវត្តិទាំងអស់ឲ្យបានគ្រប់ជ្រុងជ្រោយទេនឹងលើកចំណុចខ្លះដើម្បីជាប្រយោជន៍ដល់ញាតិញោមនិងងាយស្ដាប់និងពន្យល់ពីពិធីដែលត្រូវធ្វើនឹងឲ្យបានងាយស្ដាប់ទាំងអស់គ្នាផងដែរបើលើសបើលួសបើខ្វះចន្លោះ
ខុសឆ្គាំឆ្គងរំលងបាត់រំលងបត់មិនប្រកបអក្ខរៈចែងជាអ្នកបាលីសេចក្តីបកប្រែកែសម្រាយអត្ថាធិប្បាយត្រង់ណាមេត្តាសន្តោសប្រោសបណៃអភ័យទោសស្ដាប់ដោយគោរពទាំងអស់គ្នានឹងបានអានិសង្សហើយក៏មកឲ្យតាំងចិត្តថាអាត្មាបង្ហាត់បង្រៀនព្រានប្រដៅញាតិញោមនោះក៏ទេដែរគឺព្រះពុទ្ធព្រះអង្គជាអ្នកបង្ហាត់បង្រៀនព្រានប្រដៅប៉ុន្តែព្រះអង្គនៅពៀនបាត់ទៅសល់នៅសាវកទាំងឡាយចងក្រងពាក្យពេចន៍ទាំងនោះទុកដល់អ្នកជំនាន់ក្រោយសិក្សាចេះដឹងយកមកនិទានតគ្នាហើយអាត្មានឹងបានសិក្សាចេះដឹងខ្លះខ្លះបន្តិចបន្តួចទេក៏យកមកនិទានដើម្បីញាតិញោមស្ដាប់ប៉ុន្តែបើតាំងចិត្តស្ដាប់ដោយគោរពទៅហើយទោះបីមួយម៉ាត់ក៏ដោយពីរម៉ាត់ក៏ដោយជាហេតុនាំឲ្យសាសនារុងរឿងសាសនារីកចម្រើននាំឲ្យយើងបានបុណ្យបានកុសលនាំឲ្យយើងមានបញ្ញាភ្លឺថ្លាតទៅមុខអញ្ចឹងដែរអញ្ចឹងទេពុទ្ធបរិស័ទសូមខន្តីអភ័យទោសទាំងប្រសងទាំងបព្វជិតប្រករណាប្រគុណម្ចាស់ក៏សន្តោសដល់ខ្ញុំប្រករណានឹងបានសម្ដែងទៅតាមពេលវេលាគ្រានេះឯងសូមប្រគេនពរនិងសូមចម្រើនពរនមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស័កសូមនមស្សការចំពោះគុណព្រះពុទ្ធដែលព្រះអង្គត្រាស់ដឹងឡើងក្នុងលោកកាលនោះឯងហេតុដ៏អស្ចារ្យដែលមានពពួកទេព្តាទាំងឡាយសុទ្ធសឹងតែឱនលំទូនឲ្យពរសពសាធុការមានពាក្យនមស្សការថាអ្នកមោគឺសាតាគរិយៈអ្នកពូលរីឯតស្សៈគឺរាហូអសរិនភគវតោគឺស្ដេចចតឡោកបាលទាំង4រីឯអរហតោគឺពាក្យរបស់ព្រះអង្គសម្មាសម្ពុទ្ធស្សៈជាពាក្យរបស់ព្រះព្រហ្មអ្នកទាំងអស់គ្នានេះហើយពូលមួយម៉ាត់ម្នាក់មួយម៉ាត់ម្នាក់យើងយកមកតគ្នាចេញជាអ្នកមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈជាពាក្យនមស្ការដែលព្រះអង្គបានត្រាស់ដឹងឡើងពុទ្ធបរិស័ទការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងថ្ងៃ15កើតខែពិសាខនេះគឺជាកម្មវិធីដ៏អស្ចារ្យមួយដែលអ្នកនិយមធ្វើបុណ្យអភិសេកព្រះបើរើសចំថ្ងៃនេះធ្វើឲ្យទាន់ពេលព្រះអង្គអភិសេកពេលព្រះអង្គត្រាស់ដឹងនោះគេហៅថាអភិសេកខ្នាតធំមួយឆ្នាំធ្វើបានតែម្ដងទេឥឡូវក្នុងថ្ងៃនេះពុទ្ធបរិស័ទមិនរួញរាទេទោះបីជារវល់កិច្ចការងារយ៉ាងណាក៏យើងគិតថាមួយឆ្នាំមាន365ថ្ងៃដកមួយថ្ងៃមិនបានដករវល់មួយថ្ងៃមួយឆ្នាំមាន365យប់ចុះមកខានមួយយប់មកធ្វើបុណ្យកំណើតព្រះមិនបានឬសាសនាគេដតីពេលគេកំណើតព្រះគេជូនពរតាមវត្ថុតាមទូរទស្សន៍គេឲ្យកដូគ្នាទៅវិញទៅមកសាសនាព្រះពុទ្ធយើងជាសាសនារបស់រដ្ឋដល់ខួបកំណើតបែរទៅជាស្ងាត់សូន្យនោះមិនសមទេហេតុនេះហើយបានជាយើងចំណាយពេលមកចូលរួមធ្វើក្នុងទីនេះក្នុងទីនេះទៀតសោតយើងបានឮពាក្យដដែលមួយពោលឡើងថា2600បើយើងគិតពីពុទ្ធសករាជកន្លងទៅគេរាប់ត្រឹមព្រះអង្គព្រះនិព្វានព្រះអង្គមានប្រជជន80ឆ្នាំព្រះនិព្វានចាប់ពីព្រះនិព្វាននោះគេចាប់ផ្ដើមរាប់មកទល់តែនឹងសពថ្ងៃនេះឃើញថា2555អញ្ចឹងអាមិចបានទៅ2600កើតគេបូកសរុបអង្កាលព្រះអង្គមិនទាន់ព្រះនិព្វាននោះព្រះអង្គត្រាស់ដឹងណោះ
បងត្រាស់ដឹងនឹងមុនបរិនិព្វាននឹង45ឆ្នាំញោមណាក្នុងពេលព្រះអង្គត្រាស់ដឹងនឹងឯងព្រះអង្គចេញទៅសាងភ្នួសហើយដល់តែពេលព្រះអង្គត្រាស់ដឹងឡើងទៅគិតពីថ្ងៃត្រាស់នោះមកដល់ព្រះអង្គបរិនិព្វាននេះ45ឆ្នាំណាហើយ45ឆ្នាំ40ហើយនឹង35 80អញ្ចឹងព្រះអង្គត្រាស់ដឹងក្នុងបច្ចុប្បន្នមានអាយុ35ពេលព្រះអង្គមានបច្ចុប្បន្ន35ព្រះវស្សាត្រាស់ដឹងដល់តែគេរាប់ពីត្រឹមត្រាស់នឹងមកដល់បរិនិព្វានឃើញថាអស់45ឆ្នាំហើយយក45នឹងមកបូកនឹង2555នឹងឃើញថា2600គត់ក្នុងថ្ងៃនឹងឯងហើយអញ្ចឹងជាកាលពិសេសណាស់ដែលយើងកើតតាន់ដូចអ្នកកើតតាន់បុណ្យកដាលសាសនាអញ្ចឹងដែរបើកើតតាន់ដូច្នេះនឹកឃើញពាក្យបណ្ដាំក្នុងធម៌ថាសាសនាព្រះអង្គដែលអាចរុងរឿងរីកចម្រើនទៅបានតាល់តែមានពុទ្ធសាសនិកជននឹងគោរពបប្រតិបត្តិត្រាស់ដឹងចាក់ធ្លុះសិក្សាដោយគោរពស្ដាប់ធម៌ដោយគោរពសំដែងធម៌ដោយគោរពបើយើងមានពាក្យគោរពនៅនឹងខ្លួនទាំងអស់គ្នាសាសនានឹងរីកចម្រើនហើយហើយបើយើងខ្វះការគោរពលក្ខិលក្ខណៈណាស់តាក៏មិនគោរពយាយយាយក៏មិនគោរពតាគ្នាគាត់នឹងក៏មិនគោរពគ្នាយាយយាយជួបគ្នាក៏មិនគោរពគ្នាប្រសងក៏មិនគោរពគ្នាអានឹងវាទៅជាលក្ខិលក្ខៈសាសនាអត់រីកចម្រើនអញ្ចឹងបានថាការសំដែងធម៌នឹងក៏ដោយគោរពស្ដាប់ធម៌ក៏ដោយគោរពជួបគ្នាគោរពបប្រតិបត្តិទាំងអស់គ្នានឹងហើយជាហេតុនាំឲ្យសាសនារុងរឿងរីកចម្រើនទៅបានពីព្រោះយើងគិតមើលចោះព្រះអង្គប្រេតនិព្វានទៅបាន100ឆ្នាំអស់ហាលីងភិក្ខុសង្ឃដែលចាំដែលជាព្រះអរហន្តនោះព្រះអរហន្តអស់តាំងពី100ឆ្នាំព្រះអង្គប្រេតនិព្វានទៅ200ឆ្នាំអស់អ្នកចាំបត្រាយ3ដកមាត់ទៅទេអាលីងហើយដល់តែឥឡូវ2555អោព្រះអង្គប្រេតនិព្វានទៅ1000ឆ្នាំញោមណាសូមអភ័យទោស1000ឆ្នាំអស់ព្រះអរហន្តអាលីងបងព្រះនិព្វានទៅ2000ឆ្នាំអស់អ្នកចាំបត្រៃ3ដកមាត់ទៅទេហើយឥឡូវ2000ជាងដល់តែគ្រប់3000លែងមានឧបោសថលែងមានសង្ឃកម្មឯគ្រប់ហាខ្លះក៏ធ្វើទៅខ្លះក៏មិនធ្វើទៅដល់តែគ្រប់4000ប្រើស្បង់ជាពលលែងគ្រប់ហើយអង្គខ្លះមានស្បង់មួយចូលភូមិទៅអង្គខ្លះទៅដល់ជាពលមួយចូលភូមិទៅដល់តែសាសនាគ្រប់5000ពេលនោះឯងមានតកោត្រៈភូសំទេយកចតីក្ហមបន្តិចមកជូតក្បាលយកបន្តិចមកចងកដៃទៅមានប្តីប្រពន្ធធម្មតាធ្វើស្រែចំការរកចំនួនជួញប្រែធម្មតាអាហ្នឹងមានតែប៉ុណ្ណឹងឯងណានាចេះគោរពក៏គោរពទៅណានាមិនជ្រះថ្លាក៏លែងគោរពទៅប៉ុន្តែប្រពន្ធសំដែងថាបើណានានៅតែគោរពនៅតែធ្វើបុណ្យនៅតែបានបុណ្យរាប់មិនអស់ដដែលពេលព្រោះបុណ្យកុសលវាកើតអាស្រ័យនឹងចិត្តយើងបើចិត្តយើងឈ្មោះថាប្រសងណាហើយបើយើងមិនឈ្មោះថាប្រសងទេចាញ់កូននេះកូននោះហើយលោកដែលបួសហើយលែងជាកូនណានាហើយជាកូនរបស់ព្រះពុទ្ធហើយអញ្ចឹងបើយើងតាំងចិត្តថាឲ្យតត្រទ្រង់ទងព្រះរហ័តយើងគោរពដោយមិនដាក់ចិត្តថាអេលោកនេះកូនណានេះលោកនោះកូនណានោះអត់ទេអញ្ចឹងឲ្យតដាក់ស្បង់ជាពណ៌ក្រហមនឹងប្រសងនឹងបានបនហើយញាតិញោមពុទ្ធបរិស័ទថ្ងៃកំណើតព្រះសាសនាខ្លះសាសនាគេថាដូចឧបមាថ្ងៃអាទិត្យជាថ្ងៃកំណើតដល់ចឹងទៅញោមញាតិពុទ្ធបរិស័ទពេលខួបកំណើតគ
គេរាប់ថ្ងៃអាទិត្យជាថ្ងៃខួបកំណើតព្រះគេហើយអញ្ចឹងទៅដូចជាយើងប្រើឆ្នាំសពថ្ងៃមានពុទ្ធសករាជនិងគ្រិស្តសករាជគ្រិស្តសករាជដែលយើងតែងទៅរាប់ឡើងមកនេះញោមញាតជាពុទ្ធបរិស័ទទាំងឡាយយើងតែងរាប់គ្រិស្តសករាជនិងពុទ្ធសករាជគ្រិស្តសករាជពុទ្ធសករាជពុទ្ធសករាជរាប់ពីត្រឹមព្រះអង្គព្រះនិព្វានហើយដល់តែគ្រិស្តសករាជគេរាប់ពីត្រឹមព្រះគ្រិស្តកើតដល់តែចូលឆ្នាំគ្រិស្តសករាជគឺចូលឆ្នាំខួបកំណើតរបស់ព្រះគ្រិស្តកើតហើយដល់អញ្ចឹងទៅយើងទាំងអស់គ្នានឹងក៏ចម្លងវប្បធម៌តាមគ្នាដាក់ថាចូលឆ្នាំសកលសបាយគេងឯងទៅចូលឆ្នាំសាសនាគេសបាយគេងឯងដល់តែចូលឆ្នាំសាសនាយើងតែខ្លួនយើងជាអ្នកពុទ្ធសាសនាផ្ទាល់ដូចជាមិនចង់ទាំងធ្វើផងអញ្ចឹងអាម៉េចយើងចូលចិត្តទៅបំភ្លេចវប្បធម៌ខ្លួនមនុស្សខ្មែរមានវប្បធម៌ខ្មែរគេនៅបរទេសគេស្គាល់ថាជាខ្មែរបានគេមើលសម្លៀកបំពាក់គេមើលនៅនឹងចេះស្មូតចេះសូត្រចេះសមាទានសិលចេះគោរពចេះសំពះដល់អាចេះចឹងទៅគេស្គាល់ថាអូអានឹងខ្មែរហើយហើយស្លៀកពាក់អីសពបែបយ៉ាងហើយស្រាប់តែយើងលែងធ្វើអញ្ចឹងឧបមាថាយើងលែងគោរពយើងលែងសំពះឬក៏យើងដូរសម្លៀកបំពាក់ទៅស្លៀកពាក់តាមបែបដតីលែងដឹងប្រុសលែងដឹងស្រីខ្មែរយើងស្រីស្លៀកពាក់អាម៉េចប្រុសស្លៀកពាក់អាម៉េចវាមានហើយស្ទាប់តែយើងបដូរវប្បធម៌អស់ហលីងទៅអញ្ចឹងគេមើលមកលែងដឹងថាខ្មែរហើយវាទៅជាខ្លួនរូបរាងកាយជាខ្មែរប៉ុន្តែដល់អាក្បាលជាបរទេសហើយបើជនជាតិគេសាសនាគេវប្បធម៌គេមើលដឹងគេមើលដឹងថាអូនេះជនជាតិនោះអញ្ចឹងគេនៅកាន់ហើយយើងដូចនេះគេដឹងថាខ្មែរដោយសារយើងរក្សាតម្លៃបើយើងមិនរក្សាតម្លៃពលឹងជាតិបាត់ទៅនៅដល់ប្រទេសណាក៏ដោយគេដឹងថាខ្មែរមកពីយើងចេះរក្សាពលឹងជាតិបើយើងមិនថែរក្សាពលឹងជាតិទេគេហៅថាមនុស្សអត់ពលឹងបើមនុស្សអត់ពលឹងប្រៀបដូចមនុស្សស្លាប់អញ្ចឹងដើម្បីរស់រានមានជីវិតទៅបានតាល់តែយើងថែរក្សាពលឹងញោមណាហើយពលឹងជាតិនៅណានៅនឹងការចេះសោតធោះបត់នៅនឹងចេះស្មោតចេះសាពះចេះជំរាបសួរព្រមទាំងវប្បធម៌ប្រពៃណីក្នុងការស្លៀកពាក់នឹងឯងហើយអានឹងហើយគេហៅថាយើងថែរសាព្រលឹងហើយបើយើងដកព្រលឹងចេញពីខ្លួនហើយទៅថាខ្លួនឯងគ្រាន់បើដែរនោះមនុស្សអត់ព្រលឹងទេអានឹងបើប្រៀបដូចមនុស្សស្លាប់ទៅវិញទេអ្នកខ្លះថាវាហួសសម័យណាធ្វើឲ្យចេះធ្វើឲ្យចុះហួសសម័យហួសសម័យតាមពិតទៅមិនមែនជារឿងហួសសម័យទេក្នុងបច្ចុប្បន្ននេះវប្បធម៌ណាដែលស្ថិតនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញគេឲ្យប្រើក្នុងសម័យហ្នឹងគឺវារបស់សម័យហ្នឹងមិនហួសទេបើហួសតាល់តែសភាគេប្រជុំអនុម័តដកចេញលែងឲ្យអនុវត្តអាហ្នឹងវាហួសហើយបើគេកំពុងតែឲ្យធ្វើឲ្យគោរពបប្រតិបត្តិមានតែហួសហើយណាសាសនាគេដតីប្រទេសគេដតីគេនៅតែកាន់អីចឹងហើយញោមញាតពុទ្ធបរិស័ទគ្រាន់តែលើកឡើងប៉ុណ្ណេះបញ្ជាក់អំពីថ្ងៃខែកាលបរិច្ឆេទដែលត្រូវធ្វើបុណ្យហ្នឹងឲ្យវាសប្បាយអធិកអធមដូចសាសនាគេអញ្ចឹងដែរទៅសាសនាគេអធិកអធមដល់តែយើងអត់អធិកអធមក៏វាមិនកើតញោមញាតជាពុទ្ធបរិស័ទដើម្បីជាការលើកឡើងក្នុងកម្មវិធីបុណ្យក្នុងទីនេះដែលញាតញោមធ្លាប់បានដឹងហើយចំណុចទី1គឺព្រះអង្គប្រសូតព្រះអង្គប្រសូត
ប្រសូតនៅក្នុងឆ្នាំចខែពិសាខថ្ងៃសុកពេលប្រសូតម៉ោងថ្ងៃចិត្តត្រង់បើយើងគិតតាមម៉ោងនាឡិកាសពថ្ងៃប្រហែលជាម៉ោង9ម៉ោង10ពេលនោះព្រះអង្គធ្វើដំណើរទៅខាងស្រុកពមៀតដាទៅខាងស្រុកកំណើតដើម្បីប្រារព្ធពិធីប្រសូតបុត្រធ្វើដំណើរទៅដល់កដាលព្រៃទៅគឺព្រៃលុម្ពិនីដល់កដាលព្រៃនឹងទៅក៏ស្រាប់តែចំអាព្រំបតុលនគរកបិលពស្សនិងនគរទេវតហៈដែលពនាងនឹងទៅនៅជាមួយនឹងស្វាមីញោមណាទៅនៅជាមួយនឹងស្វាមីគឺប្របាទសធោធនៈនឹងនៅនគរកបិលពស្សហើយស្រុកកំណើតនៅទេវតហៈនោះទំនៀមឥណ្ឌាពេលដែលមានផ្ទៃពោះចិត្តប្រសូតបុត្រគេទៅស្រុកកំណើតពេលចៃដនទៅដល់អាកដាលផ្លូវហ្នឹងវាឈឺពោះដល់អញ្ចឹងទៅស្រីស្នំក្រមការក៏នាំគ្នារៀបចំដាក់ប្រដាប់ដាក់បដាអីបាំងលិចកើតទៅស្រាប់តែពនាងស្ទុះចាប់មេជរៀងភ្នំមេជរៀងភ្នំហ្នឹងក៏ទន់ចុះមកយើងហៅសាលព្រឹកពនាងក៏ប្រសូតបានបុត្រពេលនោះព្រះអង្គប្រសូតមកហើយញោមមានកបិលមហាព្រំអមមានប្រព្រំមានចតឡោកបាលមានទេវតាមហារាជទាំង4ទទួលលើបណ្ដាញមាសមានតទឹកក្តៅតទឹកត្រជាក់ហូរមកលៀងជ្រះដាក់ចុះពីដៃស្រីស្នំទៅកាលណាព្រះអង្គឈានជើង7ជំហានមានផ្កាឈូកត្របែបប្រភ័ក្រទៅខាងជើងលើកម្រាមដៃមួយថាអកោហាមស្មង្គលកាសៈអកោហាមស្មង្គចិត្តថាសៈដូច្នេះជាដើមថាអាត្មាអញជាចម្បងលើគេក្នុងលោកអាត្មាអញជាកំពូលលើគេក្នុងលោកចាប់ពីជាតិនេះតទៅអាត្មាអញលែងកើតទៀតហើយនេះហើយជាជាតិចុងបំផុតរបស់អាត្មាអញគ្រាន់តែប៉ុណ្ណេះក៏ទន់ល្បោទៅវិញទៅតំណឹងមានគេឆ្ងល់ថាវាមិនដែលកូនក្មេងឯណាកើតឡើងចេះដែរគេអត់ជឿតាមពិតគេមិនជឿជារឿងត្រូវពីព្រោះសម័យឥឡូវហ្នឹងវាអត់មានអ្នកមានបុណ្យកម្រិតហ្នឹងទេមែនព្រះអង្គនឹងកើតឡើងចេះដើរដើរពីក្មេងនឹងរហូតឯណាដោយសារបុណ្យបារមីអច្ឆរិយៈអស្ចារ្យមួយផ្លែតហ្នឹងហាកើតក្នុងជាតិមហោសុតកើតឡើងសួរកើតឡើងក្តាប់ឆ្នាំប្រាប់ថាឆ្នាំមានឆ្នាំមកតែហ្មងហោហើយកើតក្នុងវេសន្តរកើតឡើងសួររត់ទ្របចង់ចែកទៀនអញ្ចឹងយើងឃើញប្រមាណជាតិនឹងដែលព្រះអង្គមានអច្ឆរិយៈខុសគេបើសិនជាសាមញ្ញដូចតែគេដែរហ្នឹងមិនមែនคล้ายទៅជាព្រះទេមកពីអស្ចារ្យជាងគេតណ្ណឹងញោមញាតពុទ្ធបរិស័ទទាំងឡាយការផ្សាយសាសនារបស់ព្រះអង្គនឹងហើយជានិមិត្តរូបព្រះអង្គឈាន7ជំហាននោះហើយរឿងហេតុនេះកើតឡើងនៅថ្ងៃសុកពេញបុណ្យមី15កើតខែពិសាខអញ្ចឹងបានជាយើងនឹកដល់ព្រះអង្គប្រសូតនឹងឯងជាចំណុចទី1มันបានលំអិតទេពីរឿងពុទ្ធប្រវត្តិព្រោះធ្លាប់សំដែងរួចហើយអញ្ចឹងចំណុចទី2នឹកដល់ព្រះអង្គបានត្រាស់ដឹងឡើងពេលព្រះអង្គចេញទៅបួសចេញទៅបួសទៅសាក់លបងធ្វើទុក្ករកិរិយាអត់ចង្ហាន់ទៅនៅជាមួយពួកព្រាហ្មណ៍អាឡារតបោឧតកតបោធ្វើខ្លួនឲ្យលំបាកសពយ៉ាងទាំងអស់ដើម្បីឲ្យតែបានត្រាស់ដឹងនៅតែមិនត្រាស់នៅតែរធម៌មិនឃើញព្យាយាមសពបែបយ៉ាងបញ្ចវគិ៍ដែលទៅបំរើនឹងព្រះអង្គរហូតរត់ចោលវិញទាំងអស់ឃើញតែព្រះអង្គសោយចង្ហាន់វិញព្រះអង្គព្យាយាមចោះទឹកត្រាំទឹកក៏មិនត្រាស់ហាថ្ងៃក៏មិនត្រាស់
អត់ចង្ហាន់ក៏មិនត្រាស់អត់ដង្ហើមក៏មិនត្រាស់ប្រាប់តាឡូវឆាន់ចង្ហាន់វិញនឹកថាលែងត្រាស់ហើយលែងគោរពរត់បាត់អស់ព្រះអង្គព្យាយាមរហូតដល់ចុងក្រោយសម័យថ្ងៃមួយនោះគង់នៅក្រោមដើមជ្រៃវិច័យដននៅដើមជ្រៃមានអរុករណតានៅទៅនឹងទេវតានៅទៅនឹងហើយគេទៅបែបនប៉ាកែណាគេសុំកូនអីបាននាងសុជាតាដែលគ្មានកូនសោះទៅសុំទៅនឹងថាបើបានកូននឹងរៀបពលីការថ្វាយមិនយូរប្រហែលវាបានកូនមែនមិនតាន់ទៅរៀបពលីការថ្វាយទេនៅរងចាំពេលយូរកូនគឺយូរសកលបុត្រពេញកំឡោះរហើយពេលដែលនឹកឃើញជាពាក់តំណន់មិនតាន់លាក៏ឲ្យទាសីនឹងទៅបោះកលែងនឹងទៅដើម្បីយកទាំងវាយទៅថ្វាយព្រះបទាសីមកដល់ឃើញព្រះអង្គគង់នៅឲ្យកមើមើមស្អាតណាស់រត់វឹងទៅវិញថានាងជាម្ចាស់ទេវតាមកអង្គុយចាំទៅឲ្យស្រោតឡើងនាងឯនោះក៏បានរៀបចំចំណីអាហារនឹងទូលមកដល់ឃើញព្រះអង្គយីទេវតាបង្ហាញខ្លួនឲ្យជាមនុស្សស្អាតប្រហែលព្រះស្អាតណាស់នោះទេវតាបង្ហាញខ្លួនហើយអញ្ចឹងព្រះអង្គក៏ថាអាត្មាមិនមែនអរិយណតាទេវតាអរិយជ្រៃអីទេជាអ្នកបួសភ័យខ្លាចការកើតស្លាប់បើនាងមានចិត្តដោយសទ្ធាជ្រះថ្លាមែនថ្វាយមកចុះអញ្ចឹងបាននាងនឹងថ្វាយព្រះអង្គពូតប៉ិនក្របថ្នោតបាន49ពំនូតចៃដនរៀបទទួលនឹងទៅទៀតចាក់ត្លោកក្បាលប្រអិនប្រអិនហ្នឹងយកបាតលាក់បាតបាតរោបាតអត់ឃើញដល់ទៅរោបាតអត់ឃើញនាងសជាតានឹងថាកំអយប្របាក់ប្រគិនទាំងភេជនឹងទៅតែមកណាបើយើងសតថ្ងៃថាដូចជាថាំងតែដូចជាថាសអញ្ចឹងប្រគិនទៅទាំងអានឹងតែមកទាំងអស់ព្រះអង្គពូតបាន49ពំនូតឆានរួចស្រាច់កាន់ភេជនឹងទៅបោះក្នុងទឹកផ្សងមើលបើអាត្មាញបានត្រាស់មែនសូមឲ្យភេជអណ្ដែតប្រច្រាស់ទឹកទៅចុះទៅលឹងផាំងផាំងផាំងអណ្ដែតប្រច្រាស់ទឹកទៅមែនព្រះអង្គដឹងថាមុខក៏ត្រាស់ដឹងឆ្លងស្ទឹងនឹងទៅត្រើយខាងលិចស្ទឹងនឹងឈ្មោះថានិរញ្ជរាបានយាងទៅជួបនឹងសាធិយព្រាមប្រគេនស្បូវបាន8ក្តាប់ទៅដល់ដើមពូមួយនោះដោះនៅក្បែរមាត់ស្ទឹងគឺដើមពូដែលព្រះអង្គត្រាស់ដឹងនឹងឯងចម្ងាយប្រហែលជា200ម៉ែត្រពីមាត់ស្ទឹងនោះព្រះអង្គរកកន្លែងក្រាលដាក់ខាងលិចមើលទៅដីมันស្អាតដាក់ខាងជើងកាហេងកាហុងដាក់ខាងត្បូងដូចជាมันស្មើមានតែខាងកើតដើមពូនេះស្មើក្រាលផ្លែតស្រាប់តែផុសបលាំងភឹបចេញមកតែហ្មងបងឡើងគង់នៅបលាំងហ្នឹងសច្ចាអធិដ្ឋានថាបើមិនបានត្រាស់ទេគង់តែហ្នឹងតលស្វិតឯអស់ហ្មងទោះបីសាច់ស្បែកឈាមតសៃហូរចេញពីខ្លួនណាមិនក៏ដោយលែងចុះគ្រាន់តែប៉ុណ្ណេះដឹងទៅដល់មីរាធិរាជដែលជាតួមាននៅឯបរណមិតវសវថៃឯនោះមិនមែនមីកិលេសដោយគេថានោះទេតាមពិតមីកិលេសផងមីមែនតែនផងមាននឹងនៅឯបរណមិតវសវថៃឯនោះលើកពលចុះមកពីព្រោះព្រះអង្គព្យាករថាមាននឹងបានត្រាស់ជាប្រពុតទី4រាប់ពីព្រះសាមេត្រីទៅនេះញោមណាប្រពុតទី4ឈ្មោះធម្មសាមីមាននឹងដល់ទៅលើកមកតដើមយកបលាំងតដើមយកបលាំងថាបលាំងនឹងរបស់គេគេមានសាក់សៃគេសាក់សៃគេច្រើនណាកូនតហ៊ានគេមកខ្លះក្នុងខ្លួនជាមនុស្សក្បាលជាសត្វខ្លះខ្លួនជាសត្វក្បាលជាមនុស្សកាន់ដាវកាន់លំពែងគ្រឿងបហាសពបែបយ៉ាងគេស្រែកឲ្យទៅហឹងថាមៀនឹងរបស់ណែថាបលាំងនឹងរបស់មៀទេបលាំងរបស់មៀទេអញ្ចឹងគេមកតែដើមប្រពុតថាបលាំងនឹងជារបស់ព្រះអង្គកើតឡើងដោយបារមីព្រះអង្គខំសន្សំហេបើសិនជាថាបលាំងរបស់ព្រះអង្គមានស្អីជាសាក់សៃព្រះអង្គអត់មានសាក់សៃអីទេព្រះអង្គនឹកថា
ទានបារមីដែលព្រះអង្គខំសាងទាំងអម្បាលមានសុំលើកទុកចុះសុំនិយាយតែមួយទេគឺក្នុងកំណើជីវេសន្តោពេលព្រះអង្គឲ្យទានទៅជ្រោចទឹកមកលើដីស្រាប់តែដីនឹងរង្គើអញ្ចឹងមានន័យថាដីដឹងខ្លួនអញ្ចឹងមានតែដីនឹងជាសាក្សីគាត់ណប៉ុណ្ណេះដីស្រែកតែហ្មងស្រែកថាខ្ញុំជាសាក្សីបលាំងនឹងជារបស់ព្រះអង្គមែនខ្ញុំជាសាក្សីខ្ញុំជាសាក្សីតឹងជាសម្លេងស្រីទៀតអញ្ចឹងហើយបានយើងឃើញគំនូកន្លែងផ្ចាញ់មាននឹងគេដាក់ពហោះស្ដាំចង្អុលចុះក្រោមពហោះឆ្វេងដាក់លើប្របាទពហោះស្ដាំចង្អុលចុះក្រោមហើយគេមានរូបនាងហ៊ីងច្បូតសក់ហ្នឹងអាហ្នឹងគេថានាងហ៊ីងហ្នឹងគឺនាងកុងហ៊ីងបធរនីតំណាងថាផែនដីនឹងជាមនុស្សស្រីពីព្រោះកាលស្រែកសម្លេងជាអាការៈមនុស្សស្រីអញ្ចឹងបានវាជាប់រឿងរ៉ាវហ្នឹងមកដល់តាមៀនឹងចោះចាញ់ទៅញោមហើយមានរឿងរ៉ាវផ្ចាញ់កូនមៀផ្ចាញ់អីនឹងពាក់ព័ន្ធទៅនឹងរឿងកិលេសដែរដល់តាមៀលើកពលមកធ្វើអីព្រះអង្គក៏មិនឈ្នះអីក៏មិនឈ្នះចោះចាញ់ព្រះអង្គទៅនិយាយពីគ្រាន់តាមៀលើកពលមកបង្កហេតុ9ប្រការទេវតាទៅនៅគៀនគៀនមេឃអស់លីងទេវតាខ្លះទៅពួនពពកអើតកមកមើលឲ្យលហងគៀនគៀនមេចាំមើលមៀលើកតបមកវាយខ្ទេចខ្ទីហើយអ្នកខ្លះឆ្ងល់ហើយចុះបើផ្ទះនាងសជាតានៅប្រហែល3គីឡូពីនោះបើមានរាប់យុញមិនខ្ទេចអស់ទៅហើយគេថាអមនុស្សទេមានមិនមែនមនុស្សហើយណាដូចក្នុងដីលើដីនឹងមានសត្វតខ្មោចសត្វតប្រែតសត្វតព្រាយបើយើងមើលមិនឃើញអញ្ចឹងមិនដើរជាន់យើងអស់ទៅហើយថាពួកហ្នឹងមិនមែនមនុស្សហើយណាពួកហ្នឹងមិនមានរូបប្រកបដល់យើងទេប៉ុន្តែមាននៅក្នុងលំហហ្នឹងមានច្រើនណាស់ហើយបើឲ្យយើងឃើញឃើញដើរជាមិនរួចឥឡូវដូចតខ្មោចឡងអញ្ចឹងមិនមែនឡងទាំងអស់គ្នាណាឡងណាម្នាក់ឃើញតែនៅនោះដល់អញ្ចឹងទៅស្រាប់តែមៀចោះចាញ់បងទេវតាស្រែកទៅហឹងពេញមេឃមកតែហ្មងទេវតាស្រែកថាព្រះអង្គឈ្នះហើយដែលយើងយកមកធ្វើជាពុទ្ធាពិសេសនេះស្រីមេតោអាយ៉ាងមារសច្ចៈបិបាបិមេតោបរាជយោនោះព្រះពុទ្ធមានសរីព្រះអង្គឈ្នះហើយមៀមានចិត្តបាបចាញ់ព្រះអង្គហើយស្រើចឯងពេញលើមេឃទេវតាខ្លះពួននៅពីត្បូងស្រែកពីត្បូងទេវតាពួននៅពពកខាងជើងស្រែកពីជើងមកខ្លះអើតកចេញពីពពកស្រែកអង្គឯងឯងដែរទៅហឹងពេញមេឃទាំងអស់និយាយពីផ្កាធ្លាក់មកឡើងព្រួងព្រាតផ្កាមន្ទាបោះសសព្រូរាយពេញមេឃមកតែហ្មងផ្កាឈូកដោះចេញពីក្នុងដីមកក៏មានដោះសំយងពីលើមេឃមកក៏មានស្រាប់តែលឺផ្កលឺរន្ទះក៏គ្រប់ក៏គ្រែងផែនដីក៏ក្រើករំពើកញាប់ញ័រដើមឈើណាក៏ចេញផ្កាដែរសត្វកំពុងតែហើរលើមេឃចុះមកដីទាំងអស់អ្នកកំពុងតែធ្វើដំណើរតាមទឹកទៅដល់គោកអស់លីងទឹកសមុទ្រកំពុងតែប្រៃភ្លក់មើលទៅផ្អែមមនុស្សខ្វាក់ស្រាប់តែមើលឃើញសត្វនរកកំពុងតែងឹតស្រាប់តែមើលគ្នាឃើញសត្វកំពុងរងទុក្ខវេទនាស្រាប់តែបានសុខស្រួលភ្នំទាំងឡាយឲ្យពោសពសាទុការដល់ព្រះអង្គអោនលំទោនភ្នំចេះអោនទៀតស្រាប់តែញោមឲ្យលូសូសំលេងភ្លេងទឹបទៅហឹងពេញមេឃថ្វាយព្រះអង្គពពួកទេវតាលេងភ្លេងទឹបថ្វាយព្រះអង្គពពួកនាគយកទឹកមកព្រាចព្រះអង្គពពួកព្រំយកផ្កាទម្លាក់រុះរោយថ្វាយព្រះអង្គក៏ក្រឹកក្រែងអស់ចាណាស់ពួកយក្សពួកកន្ធពពួកនាគពួកគ្រុឌស្រែកទៅហឹងអើងកងពេញមេឃឲ្យពោសពសាធុការព្រះអង្គបានត្រាស់នៅក្នុងថ្ងៃពុទ្ធពេញបរមីខែពិសាខឆ្នាំរកាពេលនោះហើយហេតុអស់ចាញោមណាហេតុអស់ចាណាស់ហេតុអស្ចារ្យក៏ក្រើករំពើកបានជាយើងនឹកឃើញថារំលឹកដល់កាលព្រះអង្គបានត្រាស់នឹងយើងធ្វើពិធីពុទ្ធាពិសេសយើងមានផ្កាផងមានភ្លេងផងក៏ក្រឹកក៏ក្រែងនោះអូញោមញាតពុទ្ធបរិស័ទហើយហេតុនឹងហើយយើងធ្វើបុណ្យពិសាខបូជានឹកដល់ពេលដែលព្រះអង្គបានត្រាស់នឹងឯមួយបែបទៀតរំលឹកនឹកដល់ព្រះអង្គបរិនិព្វានចោលយើងទៅបរិនិព្វានខែពិសាខទៀតអាដែលដល់ខែពិសាខបរិនិព្វានក្នុងឆ្នាំម្សាញ់
ថ្ងៃអង្គារខែពិសាខ15កើតពេញបរមីដូចតែគ្នានឹងទៀតកាលប្រសូតប្រសូតក្រោមដើមរាំងភ្នំព្រះនិព្វានក៏ក្រោមដើមរាំងភ្នំទៀតកាលប្រសូតខែពិសាខព្រះនិព្វានខែពិសាខក្នុងថ្ងៃពេញបរមីទាំងអស់ទៀតបន្សល់ទុកនៅសាវៈយមសោកស្ដាយស្នោះអាឡោះអាឡៃតើអត់ពីព្រះអង្គទៅព្រះអង្គប្រសល់អីខ្លះទុកឲ្យយើងគោរពបូជាតំណាងព្រះអង្គទី1ព្រះធាតុប្រធានរបស់ព្រះអង្គដែលយើងមានតម្កល់នៅភ្នំអដ្ឋរស្សជាដើមទី2គេហៅថាដើមពោធិព្រឹកគោរពបូជាយើងបានពូជយកមកដាំតតរហូតសពថ្ងៃអានឹងតំណាងព្រះអង្គឲ្យថ្វាយបង្គំបានទី3ព្រះធម៌បឋមខណ្ឌទាំង 84,000 ដែលចុះនៅក្នុងបត្រៃ3ដកយើងទុកគោរពថ្វាយអង្គមនឹងឯងទី4ព្រះពុទ្ធរូបដែលយើងតែងទៅគោរពថ្វាយបង្គំសប្តាហ៍ថ្ងៃទី5ព្រះស្នូព្រះចេតិយកលែងសំខាន់ធំធំគឺទីកលែងទី1កលែងព្រះអង្គត្រាស់ដឹងនៅប្រទេសឥណ្ឌាប្រទេសនេប៉ាល់សប្តាហ៍ថ្ងៃនឹងឯងកលែងប្រសូតកលែងត្រាស់កលែងសំដែងធម្មចក្រកលែងព្រះនិព្វានវត្ថុទាំងអស់នេះគឺជាចេតិយសម្រាប់គោរពបូជាមួយដែរនឹងហើយតំណាងព្រះអង្គហើយបានជាយើងមានចេតិយមួយទៀតហៅថាឧទ្ទេសកចេតិយគឺរូបពុទ្ធដែលយើងយកមកគោរពបូជានឹងក៏ចេតិយដែរពាក្យថាចេតិយចេតិយនឹងឧទ្ទេសកចេតិយរបស់តំណាងព្រះអង្គបានន័យថាថ្មក៏ដោយឈើក៏ដោយគេឆ្លាក់ជារូបព្រះនឹងហៅថាឧទ្ទេសកចេតិយហើយថ្វាយអង្គមទៅហើយមួយទៀតបរិភោគក៏ចេតិយបានដល់ដើមពោធិព្រឹកនេះឯងរបស់ព្រះអង្គធ្លាប់ប្រើប្រាស់ហើយញោមណាហើយបានធាតុចេតិយគឺធាតុរបស់ព្រះអង្គហាធាតុរបស់ព្រះអង្គនឹងធម្មចេតិយគឺបឋមខណ្ឌទាំង 84,000 ទុកចេតិយសម្រាប់ឲ្យយើងថ្វាយបង្គំតរសពថ្ងៃឥឡូវយើងគោរពថ្វាយបង្គំគោរពបប្រតិបត្តិដោយមានគ្រឿងសក្ការៈបូជាផ្កាភ្ញីគ្រឿងសក្ការៈដែលគេតែងយកមកគោរពបូជាព្រះពុទ្ធជាគ្រឿងលម្អបំផុតគឺផ្កាគ្រឿងលម្អផ្កានិងគ្រឿងក្រអូបប៉ុន្តែផ្កានឹងហាមដែរកុំឲ្យយកផ្កាកំរងទៅពាក់ឲ្យព្រះមានកលែងខ្លះយកផ្កាកំរងទៅពាក់ឲ្យព្រះមើលទៅដូចកូនកំលោះអញ្ចឹងហើយខ្លះទៀតនិយាយខ្លះដេហងសាក់ហើយយកមកពាក់ពាត់ពីលើព្រះអានឹងដូចមនុស្សយើងពាក់អាវហើយដោះអាវក្នុងមកពាក់ពីខាងក្រៅអញ្ចឹងហងសាក់នៅបន្ទាប់ពីសាច់ព្រះអង្គមកនឹងហងសាក់ហងសាក់ហើយជីពោជីពោហើយសង្ខដីគេមិនយកហងសាក់ទៅពាក់ពីក្រៅទៀតទេបើធ្វើប្រគេនព្រះអង្គដាក់ទៅលើព្រះហស្ថព្រះអង្គទៅបានណាហៅសាមញ្ញថាដាក់ថ្វាយលើដៃព្រះអង្គទៅបានហើយទៅពាក់ឲ្យព្រះអង្គអញ្ចឹងលែងគោរពហើយអានឹងអត់ល្អទេកុំឲ្យដាក់ចឹងមួយទៀតពាក់ព័ន្ធទៅនឹងរឿងធូបនឹងទៀនកុំអុជធូបខ្លាំងពេកនៅក្នុងសភុពុទ្ធាពិសេសសម្ដេចព្រះសង្ឃរាជជួនណាតបញ្ជាក់ថាទង្វើដែលធ្វើខុសកុំឲ្យយកកបិតទៅឆ្កឹះធ្វើចលោបើកពនេតព្រះអង្គអីហើយកុំឲ្យយកមនុស្សកម្ាច់កំ្លែងសបឹងអីទៅធ្វើជាមៀផ្ចាញ់ព្រះអង្គអីកុំឲ្យយកអំបោះចងពីព្រះអង្គចាស់ទៅព្រះអង្គថ្មីឲ្យឆ្លងបារមីអីប៉ុន្តែខ្លះហ៊ានយកអំបោះទៅចងឲ្យឆ្លងបារមីហើយមួយទៀតកុំឲ្យយើងនឹងឯងធ្វើអំពើអាក្រក់មិនគប្បីដូចជាយកធូបទៀនទៅអុជពីមុខព្រះអង្គឲ្យហុយសពីងសពូងពីព្រោះកាលណាបើហុយយ៉ាងហ្នឹងព្រះអង្គគង់នៅអាមិចមិនបានមើលតែព្រះអង្គហ្នឹងក្បីគេធ្វើភ្នួឲ្យទៅហើយបើអញ្ចឹងអុជទៅល្មមបានហើយគ្រឿងសក្ការៈទៀននិងធូបនេះคลายមកពីសាសនាព្រាហ្មណ៍ទេបាទសាសនាពុទ្ធយើងទៀនសម្រាប់អុជឲ្យមានពលឺញោមណាទៀនណាអុជបានបន់ត្រង់មានពលឺប៉ុន្តែយាយតាខ្លះ
អាពេលថ្ងៃចែនិមន្តលោកទៅសោតពឹសស្ដាននៅឯផ្ទះសោតបនបច្ច័យ4បាត់ទាំង5លះអស់ក៏មកលត់ទៀននិយាយពីលោកញើសឲ្យសរសេរថ្ងៃវាក្តៅខ្លាំងទាំងគេទាំងអាត្មាមហៀនមាត់ទេទៀនគេទិញមកទាំងលុយទាំងលុយឯងទៅខាត់គេមកអោចយ៉ាងម៉េចឲ្យគេអោចទៅសុខចិត្តក្តៅហោឲ្យសរសេរញើសស្រោឯងចង់ចូលចានសំឡសោតទៅហើយឆានលែងចង់កើតតែហ្មងហាគេខ្លាលត់ទៀនអោចទៅឲ្យឲ្យវាភ្លឺតាមពិតនៅក្នុងបាតិមោកគេថាអិទានិសូរិយាលោកាសណាត់អដ្ឋិតាយៈបតិបកច្ចណាត់ថេបើពេលហ្នឹងមានពលឺគ្រប់គ្រាន់ហើយការអុជបតិបំបាច់មានទេអញ្ចឹងទៀនអុជបានបនត្រង់អុជយកពលឺហើយបើវាភ្លឺស្រាប់ហើយអុជទៅក៏វាអត់មានបនឯដែរប៉ុន្តែយើងធ្លាប់យកមកតាមសាសនាព្រាហ្មណ៍ទេអគិហុតមុខាយញ្ញាគ្រឿងបូជាក្នុងសាសនាព្រាហ្មណ៍មានបូជាភ្លើងជាប្រធានអញ្ចឹងញោមប្រយ័ត្នដែរអាត្មាធ្លាប់ឆេះដៃស្រាក់អស់មកកឆោតបាទក៏ក្តៅស្រាក់ក៏ក្តៅម្ចាស់បនគិតទៅពីអុជទៀនដាក់វាមានតែជាប់អីងាកអាលុំងាកអាលុំលោកគិតទៅសោតគាត់គិតទៅពីអង្កលអុជពេញទៅនឹងអុជចុះអុជឡើងអាលុំទៀនឆេះដៃស្រាក់មកកឆោតទៅទៀតនិយាយពីរំដាប់ពឹសស្ដាដោតធូបឯងពេញនឹងអោចឯប្រួងព្រាតធ្លាក់អកតិចផេះធូបនឹងហើយចូលនំខ្លះចូលចំណៃខ្លះដោអាជើងធូបនឹងចេញពីចេកមកជាប់ក្រហមក្រហមនៅចេកនឹងទៀតក៏មានដែរហាអាហ្នឹងអោចច្រើនពេកចឹងញោមញាតពុទ្ធបរិស័ទគ្រឿងសការៈសុទ្ធតែបានបនបានអានឯសងប៉ុន្តែវាជ្រុលពេកទៅជួងកាលវាទៅជាឆ្លងរោគដែរដល់ទៅហើយអកតិចធូបបតិចទៀននឹងឆ្លងរោគកលែងព្រះខ្លះហើយដាក់ព្រះឡើងខ្មៅងីងពីងពីងពាត់ពីក្រោយទៀតហាបើប្រងគង់នៅមិននឹងយហុយបណ្ណាទេណាញោមណាអញ្ចឹងប្រយ័ត្នដែរអាត្មាចេះតែនិយាយថាអញ្ចេះប៉ុន្តែមិនមែនថានិយាយដើម្បីឲ្យខ្លួនឯងស្រួលទេថាបើដាក់ទាំងហាល់ប្រគេនលោកឲ្យលះហើយទៅបានបនជាងដាក់ទៀនហើយខែងលោកឲ្យបានលះហើយដល់ម៉ែឪខ្មោចម៉ែខ្មោចឪយើងផងហាបើដាក់តែទៀននៅភ្លឺឲ្យលោកក្តៅស្អស់ក៏លោកក្តៅដល់ខ្មោចម៉ែខ្មោចឪទៅធ្វើម៉េចអាបើអុចអុចទៅប៉ុន្តែលៃអាម៉េចកុំឲ្យដោយថាដល់ឋានៈបិទទាំងហាលខ្លះអាលុតទៀនខ្ញុំណាអុចតែមួយផ្លែទៅវាអាលុតក៏អាលុតទៅអាហ្នឹងវារួចចប់សពគ្រប់ទៅហើយមានរឿងបូជាទៀនហ្នឹងវាបានបនមែនពេលចំពោះងឹតដូចជាអុចដាក់មុខធរទេសនាហ្នឹងពីដើមហ្នឹងយាយមួយគាត់មកពីស្រែក្រោមឯណោះដូចស្រែយើងតាគៀបក្តាមអញ្ចឹងដើរកាត់តាមមុខវត្តហ្នឹងមកតាមផ្លូវបាញ់ខ្សលមកចូលវត្តឧបមាអញ្ចឹងទៅចុះប៉ិនរឿងពីសម័យដើមហ្នឹងលោកសំដែងធរហ្នឹងវាមិនទាន់មានអគិសនីទេឥឡូវឯណាសំដែងតាំងពីថ្ងៃមិនទាន់លិចដល់ថ្ងៃលិចទៅយាយយាយគាត់ខ្លាចដាច់ធរគាត់កំពុងប្រុសអត់មានហ៊ានឡើងមួយទេអង្គុយឯងតែងឹតតែសូនអញ្ចឹងទៅស្រាប់តែយាយនោះដើរមកពីស្រែក្រោមមកហាឲ្យលោកទេងឹតតែសូនអញ្ចឹងគោះទៅផ្ទះតែមកទៅទៅដល់ផ្ទះយកទៀនមកដល់ដាក់អុជថ្វាយមុខក្រែទេសហ្នឹងអានេះសងគាត់តែប៉ុណ្្នឹងគាត់ស្លាប់ទៅទៅកើតក្នុងឋានសួគ៌ឯណោះទៅកើតជាទេវបុត្រទេវធីតាអស្ចារ្យណាស់មោកលៀងក៏ទៅជួបជួបទៅថាយាយអ្នកទេវតាអ្នកមកកើតឋានសួគ៌ហ្នឹងណែឯងធ្វើបុណ្យអីបុណ្យនោះវាតិចពេកចង់ប្រាប់សោះសួរដេញដោលតលប្រាប់ថាឃើញលោកទេសនាងឹតពេកយកទៀនមកគូមកអុជដាក់ជើងពៀនពីមុខក្រែទេសហ្នឹងទៅអានេះសងតែប៉ុណ្្នឹងទើបបានកើតជាទេវធីតាមានសម្បត្តិទឹកយ៉ាងហ្នឹងណាអានឹងបានពលឺតាបានជាវាកើតឡើងអស្ចារ្យមានពណ៌សម្បុរល្អយ៉ាងហ្នឹងអញ្ចឹងមានមែនដូចជាទៀនវាសាក៏អញ្ចឹងដែរអានិសងទៀនវាសាហ្នឹងបានផលក្នុងបច្ចុប្បន្នទៀតផងនោះអានឹងកើតឡើងពីអាចខ្លាខ្មុំហ្នឹងតាទៀនវាសាហ្នឹងបរោះម្នាក់ចិត្តរោស៊ីរុកព្រីកាប់អស់កាប់វ៉ឃើញអាខ្លាខ្មុំលូតផ្លោតផ្លោតចេញពីគល់ឈើ
ចេះឆ្ងល់ចុះអាកុលឈើហ្នឹងម៉េចក៏ខ្លាខ្មុំលោតចេញរាល់ថ្ងៃស្រាប់បើទៅលបមើលឃើញសត្វតាអាចខ្លាខ្មុំមកដល់ផ្ទះសួរចាស់ចាស់អាហ្នឹងគេធ្វើឲ្យកើតឯងអាចខ្លាខ្មុំតាតាថាអាហ្នឹងគេធ្វើទៀនទៅដឹកយកមកដឹកយកមកធ្វើទៀនធ្វើទៅវាបានច្រើនពេកនឹងគេធ្វើអីស្រាប់តែឃើញមហារោហនថេនិមន្តមកទៅថ្វាយអង្គមលោកម្ចាស់ឈប់សិនខ្ញុំកណាសួរបន្តិចអីលោកក៏ឈប់ខ្ញុំកណាហ្នឹងមានទៀនច្រើនណាស់ប៉ុន្តែទៀនហ្នឹងរបស់ស្មោកគ្រូកសត្វតាអាចខ្លាខ្មុំហើយបើយកទៅថ្វាយព្រះអង្គបានដែរបានបុណ្យដែរអត់បានលោកសំដែងប្រាប់អុជថ្វាយព្រះអង្គដើម្បីយកប្រទីបជាគ្រឿងបំភ្លឺបានបុណ្យឲ្យតបោជាដល់ចិត្តស្មោះអូបើអញ្ចឹងហែទៅថ្វាយព្រះអង្គណាមកទៅហើយគាត់នឹងអ្នកក្រនៅខ្ទមសោះណាញោមហែទៅថ្វាយព្រះអង្គក៏ក្រឹកក្រែងណាស់ត្រឡប់មកវិញទេវតាវិនិមិត្តវិមានឲ្យគាត់ត្មងស្រាប់តែបាត់អាផ្ទះគាត់នឹងបាត់អាផ្ទះគាត់នឹងខ្ទមនឹងចេះស្រាប់តែវាចេញជាវិមានប៉ុណ្ណាណៃរកផ្លូវចូលមិនឃើញទេបាត់ផ្ទះអញដឹងទៅណាមកណៃរត់ទៅសួរលោកវិញលោកម្ចាស់មិនក៏បាត់ខ្ទមដល់ហើយចេញវិមានប៉ុណ្ណាណៃមកពីណាលោកថាញោមហើយឡើងនៅទៅបោះញោមហ្នឹងដោយសារបុណ្យគេជួយណែអារឿងហ្នឹងមានហេតុអស្ចារ្យចឹងដែរប្រហែលជាអ្នកខ្លះមិនជឿទេអីក៏ជាក់ស្ដែងមែនប៉ុន្តែរឿងនេះវាមានពិតប្រាកដសម្បីតែស្រុកខ្មែរយើងប្រមាណឆ្នាំនេះយើងល្បីតាលងងអាត្មាមិនមែនឃោសនាញោមជឿតាលងងឯគាត់ស្លាប់បាត់ហើយអាត្មាទៅទេសនាជូនគាត់ថ្ងៃមុនហើយប៉ុន្តែសួរពីប្រវត្តិទៅគាត់នឹងជាអ្នកនេសាទទេទេវតាខត់ថាលែងធ្វើអំពើបាបទៅចាំគេចាំកំភៃនៅទាំងកន្លែងនឹងទៅគង់ឲ្យបានបាយហូបទេគាត់ព្យាយាមឈប់នេសាទទៅគាត់មកនៅទាំងផ្ទះហ្នឹងអត់បាយពីថ្ងៃជាអត្រមគ្រប់តាមពាក្យទេវតាស្រាប់តែបានពីថ្ងៃក្រោយចេះតែមានគេយកបាយទៅជូនគាត់ច្រើនឡើងច្រើនឡើងច្រើនឡើងរហូតកន្លែងគាត់រុងរឿងក្កឹកក្កែងធ្វើកសាងចាក់សត្វសាបចូលទៅស្មន្តវត្តមានប្រាសាទមានចាក់សាបមានលបងក្កឹកក្កែងហើយសំណង់ក្កឹកក្កែងមិនខ្វះអានឹងវាអាចអញ្ចឹងដែរញោមខ្ញុំដោយសាររិទ្ធបារមីរបស់ទេវតានឹងជួយយើងបានអញ្ចឹងបានមនុស្សខ្លះដើរទៅរើសបានកំណប់ជីកបានកំណប់រើសបានមាសពេជ្រលុយកាក់ជារិទ្ធទេវតាឲ្យហើយមនុស្សយើងកើតឡើងបាត់ដៃទៅទេដូចគ្នាប៉ុន្តែវាមានអ្នកមានអ្នកក្រអញ្ចឹងទៅដែរអានឹងដោយការថ្វាយហេតុនឹងបានជាយើងនិយមយកទៀនមកបូជាទៀនមកថ្វាយនឹងអានឹងគ្រឿងសក្ការៈមួយណាញោមណាបានយើងរៀបទៀនភីផ្កាប្រងព្រាតមួយទៀតអ្នកបូជាខាងផ្កានិយាយពីផ្កានេះបានបនច្រើនណាស់ប៉ុន្តែចេះសូមបញ្ជាក់ថាផ្កាក្នុងវត្តបើកន្លែងលម្អក្នុងវត្តស្រាប់ហើយកុំកាច់ចេញពីកន្លែងព្រះទៅវិញអាត្មាចំណាំមើលអ្នកខ្លះមកកាច់ពីកន្លែងព្រះយកទៅដាក់កន្លែងព្រះបានន័យថាកាច់មានបននៅឯផ្ទះមកកាច់ចំមកកន្លែងល្អយកទៅដាក់ឯព្រះឯផ្ទះប៉ុន្តែបើយើងចង់បេះចង់កាច់យើងសួរអ្នកគ្រប់គ្រងថាគួរបេះអាណាពីព្រោះអាណានៅចំតាមផ្លូវជាលម្អយើងកំបេះយើងកំកាច់យើងຕົកទៅបានបុណ្យទាំងអស់គ្នាហើយបើយើងកាច់ចេញពីកន្លែងព្រះហាក់ដូចជាយើងមកបេះពីកន្លែងវត្តអត់បានទេណាញោមកម្មពីអញ្ចឹងប្រយ័ត្នប្រយែងសួរនាំឲ្យច្បាស់អញ្ចឹងបូជាផ្កាបានបុណ្យច្រើនបានបុណ្យបានអានិសង្សណាញោមបានបុណ្យច្រើនអញ្ចេះដូចជានាយមាលាការឃើញព្រះអង្គមកយកផ្កាម្លិះទៅថ្វាយតាមពិតផ្កាម្លិះសម្រាប់ថ្វាយស្ដេចសោះប៉ុន្តែឯងលពឹសណាស់យកទៅថ្វាយព្រះអង្គដល់ឡប្រពន្ធឃើញអញ្ចឹងមុខក៏មានទោសហើយតាហ្នឹងយកផ្កាម្លិះព្រះជាទៅថ្វាយប្រពន្ធរត់ទៅទូលស្ដេចឲ្យហើយក៏មកជាប់ពាក់ព័ន្ធព្រះអង្គអើយព្រះអង្គខ្ញុំព្រះអង្គលែងប្តីហើយលែងគ្នាហើយអានឹងឃើញថាបើកាលណាគេចាប់ប្តីទៅដាក់ទោសខ្លួនឯងលែងគ្នាហើយអត់មានជាប់ពាក់ព័ន្ធទេដល់តែគ្រាន់តែបាចផ្កាថ្វាយព្រះអង្គផ្កាហ្នឹងគួចមកខ្ញុំអត់ធ្លាក់ដល់ដីនៅប្រតិយសិនឆ្វែលជុំវិញព្រះអង្គហ្នឹងវាហេតុអស្ចារ្យអញ្ចឹងគាត់នឹងជ្រះថ្លាពេក
ដល់តែដឹងតំណែងទៅដល់ពរាជាពរាជាមិនយកទោសយកបីអីតម្លើងយុះតម្លើងសាក់ជាសែថៃឡើងកក្រឹកខ្លាជាអ្នកមានកណ្ដធំឯប្រពន្ធឯនោះអត់ទៅទេទៅណែញោមក៏ដែរអត់ជ្រះថ្លាអញ្ចឹងយើងឃើញថាអ្នកថ្វាយផ្កានៅក្នុង3ដក72 73 74គឺកពីអបទានញោមបើកមើលចុះអ្នកខ្លះផ្កាម្លិះមកក្តាប់អ្នកខ្លះផ្កាឈូកមួយអ្នកខ្លះផ្កាមន្ទាបោះអ្នកខ្លះរួយលំបាត់ខ្លឹមច័ន្ទអ្នកខ្លះដាក់គ្រឿងកោបស្រត់តបានបនបានអានិសងរួយដាក់ថ្វាយកន្លែងណាមើលទៅអ្នកខ្លះយកផ្កាឈូកទៅដាក់អង្គុលពោអ្នកខ្លះយកផ្កាម្លិះថ្វាយអង្គុលពោស្រត់តកើតឡើងមកជាភិក្ខុសង្ឃបានបួសបានទ្រព្យសម្បត្តិច្រើនមិនសន្ធឹកហ្នឹងបាននៅអភិញ្ញាសពបែបយ៉ាងមកពីអានិសងថ្វាយផ្កាអញ្ចឹងណាថ្វាយផ្កាកើតឡើងជាទេវធីតាចុះមកវិញរូបស្អាតញោមចង់បានរូបស្អាតទេបើចង់បានរូបស្អាតថ្វាយផ្កាទៅនឹងរូបស្អាតហើយពុទ្ធបរិស័ទក៏មកឲ្យតាផ្ការស់រួយស្វិតសពូនដូចនឹងអមត្ថដាបានប្តីតាជួជក់យ៉ាងកញ្ចាស់គេថាមកវិជិត្រមុននឹងយកផ្កាកញ្ចាស់នឹងទៅថ្វាយបច្ច័យកពុទ្ធបានជាបានប្តីចេណាស់ប្រហែលតាជួជក់ហើយចេះដល់ពេលក្រោយជួជក់បែកពោះស្លាប់ទៅនាងនឹងបានប្តីក្រោយក្មេងស្អាតគេថាពេលក្រោយមកទៀតនាងបានផ្កាស្រស់យកទៅថ្វាយបច្ច័យកពុទ្ធម្ដងបានជាបានប្តីនឹងស្រស់យ៉ាងដែរហើយអញ្ចឹងបើគិតអញ្ចឹងញាតិញោមផងអាម៉េចនឹងណោះហើយយើងគិតយកផ្កាស្រស់ហើយក៏ផ្កាក្រៀមទៅថ្វាយណោះគេបើថាអញ្ចឹងយាយមកក៏ខ្ញុំកណាមានថ្វាយអាផ្កាក្រៀមទេបើបានតាកញ្ចាស់មកហើយហើយអញ្ចឹងសុំឲ្យម៉េចឲ្យស្អាតបន្តិចដែរអាហ្នឹងតាមញោមចេតនានាងមួយនោះភ្ញាក់ឡើងមិនទាន់លុបមុខផងចុះមកឃើញអានោងចាញ់ផ្កាហុញនៅក្បែរផ្ទះនាងនឹងមានចេតីគេតម្កល់ធាតុព្រះអង្គហីកាច់ផ្កានោងទៅថ្វាយចេតីព្រះអង្គបានបន់ច្រើនកាច់ផោះដើរទៅតែហ្មងកាត់មុខគោកាកូនគោវិជលផាំងស្លាប់ទៅអារម្មណ៍ជាប់ជាពាក់មុនប៉ុណ្ណឹងទៅកើតជាទេវធីតាញោមមកនិយាយពីរូបស្អាតអើយស្អាតអលង្ការក៏ពណ៌លឿងខោអាវក៏ពណ៌លឿងទេវតាទាំងឡាយចេះតែឆ្ងល់ចុះនាងនេះមកកើតមកប្លែកគេម្ល៉េះខោអាវស្អាតជាងគេម៉េះពណ៌សុទ្ធតែលឿងពណ៌ដូចផ្កាណោងអញ្ចឹងសួរសួរនាងនាងចង់ប្រាប់សោះថាបនខ្ញុំធ្វើវាតិចណាហេធ្វើបនអ្ហ្មិចថាតិចតិចនឹងអ្ហ្មិចសួរចុះសួរឡើងផ្កាណោងមួយកាច់យកទៅបូជាដល់បច្ច័យដីព្រះអង្គមិនទាន់ទៅដល់ផងគោជលស្លាប់ទៅបានបនប៉ុណ្ណឹងដែរអញ្ចឹងតែមុំទៅដល់ទៀតបានបនប៉ុណ្ណាទៅញោមណាដល់អញ្ចឹងទៅបានអស់ចាណាស់ថាមើលសំបីតែផ្កាបន្តិចបន្តួចក៏បានផលដែរអញ្ចឹងញាតិញោមចូលចិត្តថ្វាយផ្កាហ្នឹងគឺជាការត្រឹមត្រូវហើយរហូតដល់គេបង្កើតជាបុតបតុមថ្វាយផ្កាទៅទៀតណែអាត្មាទៅបនស្រុកលិចណាញោមខេត្តប៉ៃលិនខេត្តគៀនខាងលិចណាពិធីចម្រើនព្រះបរិត្តមិនជាយូរប្រហែលទេយូរអាពិធីថ្វាយផ្កាហ្នឹងតែហ្មងគេឲ្យម្ចាស់ទៀនប្រធានបុណ្យនឹងឡើងដាក់ផ្កាម្ដងម្នាក់ម្ដងម្នាក់ដបងគេឲ្យឡើងយកផ្កាមកប្រគេនលោកឲ្យគ្រប់អង្គទាំងអស់ទាំងគេទាំងអាត្មាបានផ្កាកាន់ឲ្យលន់លំដាប់ទី2គេនិមន្តលោកឲ្យយកផ្កាទៅដាក់ថ្វាយព្រះឡើងទៅដាក់អង្គព្រះអង្គឯងឯងផុតទៅបានម្ចាស់ទៀនប្រធានបុណ្យដាក់ផ្កាថ្វាយព្រះផុតទៅទៀតបានអ្នកមកចូលរួមនឹងដាក់ផ្កាគ្រាន់តែដាក់ផ្កាហ្នឹងបើស្រុកយើងសូនមុនជាប់ទេពកដាទៀតផងនោះហើយញោមមើលនៅខាងបាត់ដំបងថ្វាយគ្រឿងសក្ការៈហ្នឹងគេចាក់ជែកចាក់អំពើដូចប្រាសាទអញ្ចឹងដាក់សិតផ្កាតបតែងឲ្យមានទៀនធូបគេឲ្យម្ចាស់បុណ្យហ្នឹងឡើងមកអុជទៀនម្ដងម្នាក់ម្ដងម្នាក់ប្ររូបកម្មវិធីហ្នឹងអធិកធម៌ណាស់អញ្ចឹងបានជាក្នុងធម៌មានធម៌អ៊ីមេហេទីហ្នឹងធម៌ថ្វាយផ្កាមុនគេហ្នឹងគ្រឿងសក្ការៈបូជាអញ្ចឹងយើងបានអនុវត្តហើយប៉ុន្តែទោះជាយ៉ាងណាយើងក៏ភ្លេចប្រពុតផ្ដាំថា
អាមិសបូជានិងបប្រតិបត្តិតបូជាអាមិសបូជាយើងមានធ្វើទៅក៏ធ្វើទៅប៉ុន្តែព្រះអង្គមិនសរសើរទេព្រះអង្គសរសើរបប្រតិបត្តិតបូជាការគោរពតាមផ្លូវចិត្តឯណោះការបប្រតិបត្តិមានសិលនៅក្នុងខ្លួនឯណោះទេព្រះអង្គសរសើរជាងឥឡូវញាតិញោមបានថ្វាយផ្កាហើយបានមានភ្លើងប្រទីបជ្វាលាសពបែបយ៉ាងមួយទៀតចំពោះអ្នកសោតបតអ្នកសោតបតនឹងបើយើងសិក្សាមិនច្បាស់យើងចាប់ថ្នាក់ប៉ុន្តែបើយើងចាប់ថ្នាក់យើងចាប់កំហុសយើងគួរឆ្ងល់ពីថ្នាក់លើពីសម្ដេចព្រះសង្ឃរាជមិនក៏សម្ដេចព្រះសង្ឃរាជជួនណាតនិពន្ធតាំងពីបទសារភញតាំងពីបទលើកតុងបទដាក់តុងហើយអ្នកប្រាជ្ញពីដើមពីដើមនិពន្ធបទស្មូតមកកណោមកធ្វើអីខែងយើងឥឡូវនឹងចេះពីអ្នកប្រាជ្ញនោះអ្នកប្រាជ្ញនោះអ្នកប្រែប្រត្រៃបិដកឲ្យយើងរៀនហើយគេប្រែចប់បិដកឲ្យគេឃើញគេមិនឃើញកន្លែងខុសទេហេបានជាគេចងក្រងបត់ស្មូតមកច្រើនម៉េះយើងគួរឆ្ងល់តើណេះរហូតដល់ចងក្រងបរាភវៈសោតឲ្យយើងសោតចងក្រងបត់មៀកកបោជាភាសាកបោជាឲ្យយើងសោតអីអាមិនខុសអាមិនត្រូវគេថាសោតធរលៈរលែកដូចសំឡេងច្រៀងនឹងមានទោសទាំងភិក្ខុសង្ឃទាំងយាយតាហើយយាយតាប៉ោសិតឲ្យមិនក៏មកសោតអលៈអលែកចឹងវាខុសឬក៏វាត្រូវអញ្ចឹងញោមជួយចាំគ្នាព្រះអង្គអនុញ្ញាតឲ្យយើងសោតសារភញនឹងមាន32របៀបឯណោះព្រះអង្គសរសើរសោណភិក្ខុសោណភិក្ខុនឹងមនុស្សនឹងទឿនឹងចេះពីជាតិមុនជាងធ្វើជាដីឲ្យគេជាងធ្វើជាដីឲ្យគេអញ្ចឹងទៅគេកំងកពស់ឧបមាថា20ម៉ែត្រឯងកេងទៅ8 10ម៉ែត្របានហើយវាចំណេញសំងដែកអានឹងដូចបច្ចុប្បន្នអញ្ចឹងណាវាចំណេញសំងដែកខ្លះ8 10ម៉ែត្របានហើយគេថាភូននឹងហៅចៅនឹងជាងលួចបន្តិចទៅចុះអាមើលពីក្រមទៅមិនដឹងទេបើម្ចាស់គេតបថាអានឹងវាមើលពីក្រមទៅអញ្ចឹងឯងបើឡើងវោះ8 10ម៉ែត្រអត់ខ្វះអា20អត់ខ្វះណែអាគេចង់ខ្ពស់ឯងប្រួយឲ្យទៀបដល់បានអានិសងញោមមកសឹងតែ1ម៉ែត្រ2ទឹកបានបួសជាភិក្ខុអង្គគេដែរមួយថ្ងៃមួយថ្ងៃគេធ្វើបាបចាប់តែ6ហើយដល់តែលោកធាត់ហើយទឿខ្លៃពមៀលវិលបានវែងហើយយើងវែងវែងពមៀលវិលបានខ្លៃទេហើយបើលោកដូចបាវអញ្ចឹងពមៀលតែបន្តិចទៅវិលឲ្យបានឆ្ងាយគេពមៀលតែលោកលេងអញ្ចឹងដល់តែពេលសោណភិក្ខុដែលលោកទឿលោកបានបួសហ្នឹងតម្រាំតែបានបួស4ឆ្នាំណាញោមតម្រាំបានបួសមកសុំព្រះអង្គអនុញ្ញាតពីដើមព្រះអង្គឲ្យបួសហ្នឹងតរល20អង្គអតរល10អង្គបានបួសបានហើយអពជារបស់លោកផ្ដាំឲ្យមកតវ៉ាជាមួយព្រះមកសុំបថយវិញតែត្រឹម5អង្គទៅបួសបានហើយបច្ចន្នជនបតបានយើងភិក្ខុ5អង្គបួសបានវិញហ្នឹងហើយពីដើមមិនឲ្យពាក់ស្បែកជើងទេដល់តែសោណភិក្ខុទៅសុំតវ៉ាព្រះអង្គដីអលក្ខណាដីមានបលាដីកហេងហុងណាសុំឲ្យពាក់ស្បែកជើងមកបានក៏អនុញ្ញាតឲ្យពាក់ស្បែកជើងវិញហ្នឹងហ៎ហើយពីដើមមិនឲ្យស្រង់ទឹករហូតទេបលាស់ខែនោះបានស្រង់ម្ដងហើយអញ្ចឹងយូរយូរបានស្រង់ម្ដងហើយអញ្ចឹងសុំព្រះអង្គឲ្យស្រុកគេនឹងក្តៅស្អុះគេត្រូវការស្រង់ទឹកអញ្ចឹងសុំឲ្យភិក្ខុសង្ឃស្រង់ទឹកវិញទៅបានជាលោកឥឡូវស្រង់ទឹកសរីហ៎ព្រោះបើកុំអញ្ចឹងមិនឲ្យស្រង់ទឹកនឹងអង្គុយក្បែរយាយយាយឲ្យឡើងចេញអស់ហើយនេះខ្ញុំណាដល់អញ្ចឹងស្រាប់ទៅទៅដល់ព្រះអង្គសួរថាម៉េចក៏ក្របបួសម៉េចបានដឹងរឿងអញ្ចឹងក្របបួសហ្នឹងមកពីរស់លោកអត់បានរស់ហាត់តបះឲ្យគ្រប់10អង្គហើយចេះស្រុកជនបទរស់បាន2 3អង្គតម្រាំរស់បានមួយទៀតឯនេះសឹក1បាទតរបានឯនោះ2អង្គទេនេះសឹក1បាទទៀតវាមិនព្រមគ្រប់10សោះរដល់14ឆ្នាំតម្រាំគ្រប់10អង្គបានបួសភិក្ខុបានជាបួសយូរ4ឆ្នាំបានបាននោះដល់សុំតវ៉ាព្រះអង្គរួចស្រេចយប់នឹងនៅសឹងនឹងដល់ព្រះអង្គហៅមើលភិក្ខុឯងសំដែងធေါ်ឯងតិចតែមើលលោកនឹងមិនសំដែងអីលោកស្មោតតែមកស្មោតបុតសារភញសរសើរពីគុណព្រះអង្គចេះមួយចុះមួយទៅព្រះអង្គសរសើរថានេះសំលេងព្រោះភិក្ខុសំលេងព្រោះបានក្នុងបត្រៃ3ដកលោកអនុញ្ញាតសោតសារភញមាន32របៀបឯ
ពាក្យក្នុងសិក្ខាបទថាសូត្រត្រូវទោសនោះគឺយើងសូត្ររលាក់រលែកខុសពាក្យបើយើងសូត្រគ្រប់តាមព្យញ្ជនៈអត់ខុសទេអត់មានបាបទេដែលសូត្របាបនឹងសូត្រខុសពាក្យគេតាតែចេញទៅជាដូចចម្រៀងទៅវិញវាខុសពាក្យអក្ខរាឧបមាថាមាន3អក្សរយើងសូត្រឡើងដល់4អក្សរហើយមានតែ2អក្សរយើងសូត្រឡើង5អក្សរឬក៏មាន5អក្សរយើងសូត្រតែ1អក្សរអញ្ចឹងទៅអានឹងហើយដែលវាខូចអញ្ចឹងអាចសូត្របានញាតិញោមដែលជួយសូត្រនឹងឈ្មោះថាឲ្យទានសម្លេងឲ្យទានជួយពលឺបំភ្លឺដល់គេជ្រះថ្លាមនុស្សនៅបរទេសខ្លះណាញោមជ្រះថ្លាលឺយើងសូត្រធម៌ស្មូតសង្វេគតែមកអ្នកខ្លះមិនដែលធ្វើបុណ្យទេគ្រាន់តែវត្តមានលបើកប្រែតនេះគ្រាន់តែចេញលបើកប្រែតពេលភ្ជុំបិណ្ឌនេះមនុស្សដែលភញាក់ខ្លួនមកធ្វើបុណ្យមិនតិចទេណាគ្រាន់តែលឺប្រែតហ្នឹងគ្រាន់តែលឺបរាភវៈសូត្រហ្នឹងធ្វើឲ្យមនុស្សខ្លាចមកធ្វើបុណ្យក៏អស់មិនតិចដែរហើយចឹងបានអានិសង្ឃណាអ្នកជួយសម្លេងអ្នកជួយសម្ដីហ្នឹងក៏ថាមនុស្សគ្រាន់តែឆ្កែហ្នឹងជួយព្រុសនាំផ្លូវហ្នឹងក៏បានបុណ្យកើតជាទេវតាដែរហើយឆ្កែខ្លះលូញោមលោកវាយអាកាំងមើងលូយាយតាដឹងដល់ម៉ោងលោកឆាន់ហើយមិនស្រួលបានបុណ្យមកវាទៀតនោះហើយឆ្កែខ្លះឃើញលោកទៅបិណ្ឌជួយព្រុសប្រាប់ថាលោកមកហើយហ្នឹងស្រួលបានបុណ្យវាទៀតខោសកៈមុនគេណាញោមដើររកការងារធ្វើមិនបានទៅដល់ឡាកន្លែងផ្ទះសេដ្ឋីឃើញឆ្កែសេដ្ឋីស៊ីសិតសាច់ហេអញអ្នកក្ររហូតតែអីស៊ីគ្មានសេដ្ឋីទិញសាច់ទាំងគីឡូឲ្យឆ្កែស៊ីវៃបើជាតិក្រោយកើតជាឆ្កែសេដ្ឋីហ្នឹងក៏គ្រាន់បើដែរនេះកំពុងតែនិយាយចឹងអាអត់បាយផងឈឺផងស្លាប់នៅតំណងបដោយទៅអត់ទៅណាកើតកូនឆ្កែសេដ្ឋីមែនដល់ឡាកើតកូនឆ្កែសេដ្ឋីអាជាតិមុនមនុស្សជាតិនឹងឆ្កែនោះវាដូចដឹងពាក់កដាលចេះដឹងលោកមុនបច្ចេកពុទ្ធសេដ្ឋីតែមុនបច្ចេកពុទ្ធថាឲ្យមកទទួលចង្ហាន់ដល់ទៅស្អែកឡើងខ្ញុំព្រះអង្គអត់បានមកទេឲ្យកូនឆ្កែហ្នឹងនាំព្រះអង្គមកនាំផ្លូវព្រះអង្គព្រោះកូនឆ្កែហ្នឹងវាចេះហើយទៅណាបដាតាមអាឆ្កែហ្នឹងវាចេះណាទៅជាមួយម្ចាស់ទម្លាប់ឆ្កែបោលមុខម្ចាស់ហ្នឹងគឺការពារសត្វក៏លោមាននៅពីមុខវាដេញចាញ់ឯអស់ដល់ឲ្យព្រលឹមឡើងប្រើឆ្កែហ្នឹងឲ្យទៅមុនលោកមកឆ្កែហ្នឹងវាដឹងទៅហ្មងទៅដល់ដើរព្រុសមើលកពតព្រៃកពតអីឯអស់កុំឲ្យមានសត្វអីខ្លាចប៉ះពីដល់លោកលងមុនមកតាមផ្លូវហ្នឹងទៅដល់មុខអាស្រមបច្ចេកពុទ្ធព្រុសហ្មងព្រុសហៅបច្ចេកពុទ្ធលោកបើកទ្វារមកអីកូនឆ្កែនេះមកហៅឯងមែនខ្លុំជាពកាន់បាតចេញមកឆ្កែវាព្រុសនាំផ្លូវដើរចុះដើរឡើងដល់អាផ្លូវបំបែកជា2អាផ្លូវមួយទៅឆ្វេងផ្លូវមួយទៅស្ដាំអាកូនឆ្កែវាទៅឯស្ដាំលោកមកឆ្វេងធ្វើមិនដឹងអាឆ្កែវាព្រុសងាមកថាខុសផ្លូវហើយចិត្តទៅវូវូវូខុសផ្លូវហើយខុសផ្លូវហើយលោកធ្វើតែម្លឺអាឆ្កែហ្នឹងវាដូចប្របាក់ដែរប្រាប់តែខុសផ្លូវលោកស្ដាប់ឯងបាត់បលវឹងមកដល់ខំស្បងទាញមកណែផ្លូវណែទាញមកចូលផ្លូវវិញលោកដើរទៅតាមទៀតតាមទៅដល់អាមុខបែកឆ្វេងមួយទៀតលោកមកឆ្វេងម្ដងអាឆ្កែទៅស្ដាំទៅលោកមកឆ្វេងអាឆ្កែវាងាកមកប្រាប់ថាខុសផ្លូវហើយខុសផ្លូវហើយព្រុសទៀតមកនេះតាមពិតលោកចង់ដឹងថាឆ្កែហ្នឹងវាចេះមែនអត់ចេះតែព្រុសថាខុសផ្លូវហើយខុសផ្លូវហើយលោកធ្វើមិនឮឆ្កែមកខំស្បងទាញទៅទៀតទាញ2 3ដងឡើងអាយ៉ាស្បងឡើងលហែកស្បងដល់តែពេលទៅដល់ផ្ទះសេដ្ឋីសេដ្ឋីឆ្ងល់លុយមិនក៏ស្បងលហែកធំម៉េចបានប្រាប់ថាកូនឆ្កែវាខំទាញលហែកទៅហើយបានតែឃើញស្រឡាញ់ឆ្កែនឹងណាស់ដល់តែទទួលចង្ហាន់រួចចប់អេសិទ្ធិនឹងក៏ដេស្បងដេឲ្យលោកវិញបាននិមន្តលោកត្រឡប់ទៅវិញឆ្កែនឹងវាជូនដំណើរទៅចេញផុតទៅពីភូមិបន្តិចលោកហោះឡើងទៅលើឆ្កែនឹងវាអាឡៃលោកណាស់មិនទាន់ចង់ឲ្យបែកភ្លាមវាលូហ្មងលូហើយលោកក៏មកទៅចោលវាព្រុសផងលូផងព្រុសផងលូផងលោកទៅកាន់តែខ្ពស់វាប្រឹងកាន់តែខ្លាំងដែរប្រឹងបែកថ្លើមបែកទ្រូងស្លាប់បដោយទៅស្លាប់ព្រុសញោមឲ្យទៅកើតជាទេវតាសំលេចដាច់គេហ្មងសំឡេងនិយាយដូចដាក់មីក្រូមកទេវតាទាំងអស់និយាយបើថាចាស់គាត់ថាគ្រាន់តែខ្សឹបឬជាងមីក្រូណាខោសកៈហ្នឹងសំឡេងព្រោះហើយល្អណាសំឡេងព្រោះល្អអញ្ចឹងមកវិញអានេះសងជួយសំឡេងហើយអញ្ចឹងនិយាយតើអើយស្មូតកុំប្រកាន់អី
ព្រោះមិនព្រោះឲ្យឲ្យតែឲ្យទៀនសម្លេងទៅម្យ៉ាងជាការដាស់តឿនស្មារតីដោយការរំលឹកពធជាសិល្បៈមួយដែលអ្នកនិពន្ធលើកឡើងថាកំឲ្យធុញទ្រាន់បានគេបង្កើតទៅជាមានបែបមានបទហ្នឹងឲ្យយើងស្ដាប់ចេះសង្វេគហើយបានបនផ្នែកខាងសម្លេងហ្នឹងកើតឡើងថ្មិញចិត្តដូចជាក្រៃសម្ដីព្រោះសម្ដីល្អហើយញោមគិតមើលអ្នកដែលសម្លេងព្រោះគេរកស៊ីទៅសម្លេងទេមួយជាតិណាញោមបានសុខសប្បាយរហូតមានបានរហូតដោយសារសម្លេងគេល្បីទៀតហើយចឹងជួយស្មូតទៅបានបនបានអានិសងហើយគ្រាន់តែអ្នកជួយប្រាប់ផ្លូវគេណាអ្នកជួយប្រាប់ផ្លូវយងអល់ប្រាប់ផ្លូវនិយាយប្រាប់គេហ្នឹងក៏បានអានិសងចឹងដែរហើយចឹងកុំរិះគន់កុំរិះគន់ថាហ៊ូសម្លេងនេះដូចឆ្កែលូអាចបើគេថាឲ្យគេឆ្កែបើគេអ្នកសោតគេយកវាមិនហើយដល់គេមិនយកវាទៅឯណាឧបមាថាយើងទៅផ្ទះគេគេវិចប្របិចដាក់ផ្លែឈើឲ្យយើងអើបើយើងយកមកបានហើយចុះបើយើងមិនយកបានពីណាមិនបានម្ចាស់ផ្ទះហើយចុះបើយើងខំស្មូតខំសត់ស្រាប់តែគេជេរយើងថាដូចឆ្កែដូចឆ្មាយើងយកដែរយើងអត់យកទេអើបើមិនយកអ្នកថានោះយកខ្លួនឯងអាដែលបានខ្លួនឯងអាដែលហើយអញ្ចឹងកុំថាឲ្យគេដូចតាមួយឃើញលោកបិណ្ឌបាតគាត់ថាហេពួកលោកទាំងងោលអស់នេះមកសុំបិណ្ឌបាតគេស្រាប់ស្រាប់មិនទេព្រិចអាចរិចអីគេសិននោះចាំមកយកបាយគេថាលោកអញ្ចឹងដល់ថាអញ្ចឹងទៅគាត់រស់ស៊ីអីអត់មានអត់បានក្រលហេមលហាមស្លាប់ទៅធ្លាក់នរកអស់កាលយូរដល់តែសេះសល់ផលកម្មឡើងមកកើតជាមនុស្សមកជាតិនឹងគ្មានរកអីបាននេះរកអីក៏ខាតរកអីក៏ខាតស្រាប់តែបែកកំណត់រស់ស៊ីរែកលីមួកអីគេមែនបានរស់ដោយស្រួលអញ្ចឹងមកជាតិគាត់នឹងរែកលីមួកអីគេរហូតចាំមកពីអីមកពីគាត់ថាឲ្យលោកអង្ការមុននឹងលោកមិនយកគាត់យកខ្លួនគាត់នេះរែកលីមួកមែនអញ្ចឹងទៅណែញោមឃើញណែហេតុផលអញ្ចឹងហើយអញ្ចឹងយើងសាធុអនុមោទនាទៅបើគេសូត្រឲ្យយើងស្ដាប់បានបនស្ដាប់ដោយគោរពសំបីមកគាថាពីគាថានឹងបានបនណាញោមណាបានបនទាំងអស់គ្នាហើយអញ្ចឹងសំដែងដូចជារឿងវែងហ្នឹងយាយតាហ្នឹងក៏ប្រញាប់ល្មមដែរអញ្ចឹងសមគួរតាមពេលវេលាហើយអញ្ចឹងញោមញាតពុទ្ធបរិស័ទទាំងឡាយពាក់ព័ន្ធទៅនឹងក្នុងវត្តក្នុងវាអារាមក្នុងការធ្វើបននេះកុំភ្លេចរឿងទេវតាពីព្រោះពីដើមមកនឹងយើងតែងគោរពរាប់អានទេវតាគ្រប់កន្លែងតាមព្រៃតាមព្រឹក្សាញោមកុំប្រហែសណាទៅទីចិត្តទីឆ្ងាយចេះសុំទឹកសុំដីគេផងជួនកាលទៅយើងចូលទៅបន្ទោបងជុះនោមដាក់កន្លែងគេអត់បានសុំអីចឹងទៅវាមានបញ្ហាគេមានរិទ្ធជាងយើងគេធ្វើឲ្យយើងទៅជាឈឺស្កាត់អីអាហ្នឹងយើងមិនមែនថាមិនឲ្យជឿទេយើងមានសិល5សិល8មែនប៉ុន្តែប្រហែលព្រះអរហន្តប្រហែលពិខុសងពីដើមមែននៅតែពួកទេវតានឹងធ្វើបាបចុះតម្រាំយើងសល់មិនទាន់ប្រហែលលោកពីដើមផងគេធ្វើបាបបានតាញោមតែពីដើមរត់កប៉ាងជើងទៅរកព្រះតញយនឹងពួកទេវតាមានរិទ្ធជាងយើងហើយអញ្ចឹងគេគោរពទេវតាមករហូតមកស្រាប់តែមានស្ដាច់ជំនាន់មួយនោះមិនឲ្យគោរពទេវតាឲ្យរើទៀនរៀនទេវតាចេញឲ្យអស់ដល់ទៅរើចេញអស់ទៅមានអីញោមមករាំងភ្លៀងរាំងអីស្រុកកោតចលាចលចេះតែមានបញ្ហាដល់អញ្ចឹងទៅស្រាប់តែមនុស្សក្នុងរាំងភ្លៀងយូរយូរងាប់ហូហែងាប់ដើមឈើងាប់ដំណាំដល់អញ្ចឹងស្រាប់តែទេវតាជំនុំគ្នាថាណែពួកយើងឲ្យទៅជួយមនុស្សផងមើលទៅមនុស្សយើងនឹងមានការលំបាកខ្លាំងណាស់ស្លាប់អស់ហើយទៅជួយផងទេវតាពីរអង្គចុះមកព្រែកលាទេវតាមួយធ្វើអ្នកដើរសុំទានគេតែទេវតាមួយព្រែកលាធ្វើឆ្កែអាដើរសុំទានគេមកភូមិគេមកឲ្យតែបានបាយមួយម៉ាត់គេអត់ឲ្យបានទេវតាដឹងថាមនុស្សលែងចេះធ្វើបន់ធ្វើទានមនុស្សលែងចេះជួយគ្នាអញ្ចឹងទៅហើយបានជាវាចង្រៃអត្តបាតរាំងភ្លៀងកើតអាសន់យ៉ាងហ្នឹងកើតជំងឺយ៉ាងហ្នឹងចូលមកដល់ក្នុងវាំងស្ដេចនឹកឃើញឲ្យម្ដុំទៅចុះឲ្យបាយម្ដុំហៅមកសួរមើលលោកតាអាយុវែងអាយុច្រើនមានដឹងរឿងអីដែរហេតុអីក៏មេឃឥឡូវវាលែងភ្លៀងវាកើតហេតុចម្លែកអញ្ចឹងអើតាទេវតាខ្លាំងខ្លាយថាខ្ញុំបងមិនដឹងដែរប៉ុន្តែក្រែងលោព្រះអង្គនឹងឯងមិនបានគ្រប់ទេវតាទេដឹងអើលែងគ្រប់ហើយឲ្យប្រជាជនលែងគ្រប់អស់ហើយអូមិនកើតទេព្រះអង្គគ្រប់ឡើងវិញទៅ
ចឹងអើបើចឹងគ្រប់ឡើងវិញសាមើឲ្យគេធ្វើរៀនទេវតាគ្រប់ទេវតាឡើងវិញស្រាប់តែមានភ្លៀងធ្លាក់ហូរហែជោគជាំមកបានយើងនាំគ្នាគ្រប់រាប់អានទេវតារហូតសពថ្ងៃក្នុងយ៉ាងកញ្ចារមណੰងផងសំដែងប្រាប់ថាកុលបុត្រប្រົບនៅហេតុឯណានេះមួយមាននឹកដល់មេដាបៃដាជាដើមកុំភ្លេចនឹកដល់ទេវតានៅតាមទីផ្ទះតាមទីវត្តអារាមតាមដើមឈើជាពិសេសស្ដេចចតឡោកកបាលហេតុអីទេវតាមានប្រយោជន៍ជួយព្រះអង្គឲ្យបានត្រាស់ជួយរំលឹកព្រះអង្គជួយការពារដាស់តឿនយើងមើលពុទ្ធប្រវត្តិសត្វតមានទេវតាជួយរហូតមនុស្សយើងរាល់ថ្ងៃចឹងដែរមានទេវតាជួយបានអ្នកខ្លះលិចទូកលងទឹកដើរក្នុងព្រៃភ្នំក្នុងអីចេះតែសុកស្រួលហ្នឹងតាមពិតឲ្យដឹងខ្លួនទៅទេវតាការពារយើងហ្នឹងដែលថាយើងមានបុណ្យទេក្នុងនោះបើយើងអត់បុណ្យគ្មានទេវតាណាជួយយើងទេទេវតាហ្នឹងអ្នកមានអាយុវែងដឹងថាឪពុកថាម្ដាយយើងទៅកើតឯណាទេវតានឹងនាំតំណែងទៅហៅទៅប្រាប់ឪពុកម្ដាយយើងបានហើយចឹងកុំភ្លេចអរុករណតាម្ចាស់ទឹកម្ចាស់ដីជំនាញផ្ទះអានឹងពួកកន្ធពប្រទេសផ្ដានៅលើផ្ទះណាញោមណាបើមិននឹកដល់ទេផ្ដាលើផ្ទះទេកើតជំងឺដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោមានភ័យអសន្នលើផ្ទះហើយបើយើងនឹកដល់ជំនាញផ្ទះមានចៅមួយលួចក៏ទេផ្ដានឹងនិមិត្តធ្វើជាមនុស្សដែរធ្វើជាមនុស្សម្ចាស់ផ្ទះនៅជួងកាលមកដាស់ម្ចាស់ផ្ទះភ្លើងឆេះផ្ទះហើយហ្នឹងមកដាស់ម្ចាស់ផ្ទះឲ្យរត់ទៅពន្លត់ភ្លើងនឹងតន់ហ្នឹងទេផ្ដាជំនាញផ្ទះក៏ជួយថែអាសាដែរនៅក្នុងពលី5យ៉ាងព្រះអង្គឲ្យធ្វើបុណ្យនឹងនឹកទៅដល់ទេផ្ដាមួយផ្នែកបលីមាន5រាជាបលីបើប្រទេសគេមានពន្ធដារបងឲ្យគេខ្លះទៅសុំច្បាប់គេធ្វើបន់ទី2អធិតេបលីបើមានភៀវមកបរិច្ចាគចំណាយទទួលភៀវខ្លះទី3ញាតតេបលីភូមិផងចិត្តក្បែរខាងយើងចែកឲ្យខ្លះទៅឯទី4ពុបប្រពេតតេបលីមេដាបៃដាស្លាប់បាក់បែកចែកឋានទៅអានឹងចែកឲ្យខ្លះចឹងទៅបើធ្វើបុណ្យឧទ្ទិសទៅឲ្យទៅឯចំណែកទី5ទេវតាបលីគ្រប់នឹកដល់ទេវតាផងហើយអញ្ចឹងទេវតានឹងជួយថែអាសាការពារយើងអញ្ចឹងដែរហើយអញ្ចឹងដូចថ្ងៃនេះហើយអញ្ចឹងយើងមកធ្វើបុណ្យពិសាកបូជាទាំងអស់គ្នារំលឹកដល់ព្រះអង្គបានត្រាស់ដឹងបានប្រសូតនិងបានបរិនិព្វានក្នុងខែពិសាកជាខែចុងក្រោយជាខែចុងឆ្នាំជាខែដូររដូវអារដូវចាស់ផ្លាស់ចេញចូលរដូវថ្មីឆ្នាំចាស់ផ្លាស់ចេញចូលឆ្នាំថ្មីរំលឹកដល់ជីវិតយើងនឹងស្លាប់ទៅអាយុចាស់ផ្លាស់ចេញអាយុថ្មីណាញោមព្រះអង្គព្រះនិព្វានទៅណាស្លឹកឈើទាំងអស់ធ្លាក់អស់ពេញព្រៃទាំងអស់ស្រាប់តែលាស់ត្រួយថ្មីសត្វរីកណ្ដឹងយំទម្លាក់សម្លេងក៏លួចទៅហឹងពេញព្រៃសោកស្ដាយព្រះអង្គបានអ្នកបកើតភ្លេងខ្លងខែកគេខំលេងខ្លងខែកហ្នឹងគេបង្អោតាមពាក្យសត្វដែរវាស្ដាយព្រះអង្គហ្នឹងគេវាយអានិតបេប៉ក់ពេញពងហ្នឹងជាតំណាងភ្លៀងដើមឆ្នាំធ្លាក់លើស្លឹកឈើគេវាយស្គរធំក្រឹមក្រឹមហ្នឹងជាសញ្ញាថាភ្លៀងដើមឆ្នាំមានផ្គរអញ្ចឹងអញ្ចឹងខែពិសាជាខែដើមឆ្នាំស្លឹកឈើចាស់លាស់ស្លឹកឈើថ្មីហាស្មៅចាស់ងាប់អស់លាស់ថ្មីដើមឈើអាយុកាលចាស់ដោយជាមនុស្សយើងខែចាស់បដូរខែថ្មីអាដូវចាស់បដូរអាដូវថ្មីដោយជីវិតយើងចាស់នឹងបដូរថ្មីដូចគ្នាអញ្ចឹងបើយើងស្លាប់ទៅគ្មានយកអីទៅបានទេញោមជឿទេយ៉ាងច្រើនស្ទីវិចប្រវិចដាក់មកទើត្រឹមទីប្រជាហ្នឹងអត់មានយកទៅរួចទេបើយើងមិនធ្វើបុណ្យទេជាតិក្រោយជើងបុណ្យកតុយមួយហើយសុំជ្រាបអ្នកធ្វើបុណ្យបើមិនបានទេវតាក៏មកមនុស្សវិញដែរបើអញ្ចឹងមុននឹងស្លាប់ទៅតលតែសន្សំបុណ្យខ្លះអញ្ចឹងមកសន្សំនឹងអស់គ្នាតនរស់ទាំងអាត្មាទាំងញោមបានកើតតនសាសនាប៉ុណ្ណេះហើយកុំឲ្យវិលកំណើតទៅនរកទៅប្រែតដេរិឆានអសូរកាយឬក៏កុំឲ្យកើតខ្វាក់ខ្វិនខ្វងថ្លង់កោឲ្យសោះកើតមកជាមនុស្សអង្គេដែរជាតិក្រោយគេបានទេវតាបានមនុស្សលន់ឯងទៅនរកទៅប្រែតឯងជើងបួនកតុយមួយតឯងក៏មិនកើតដែរបើឃើញគេធ្វើបុណ្យមកអង្គេឯងអញ្ចឹងទៅជាការប្របីណាដោយការសាមគ្គីគ្នាវិញជាធ្លុងមួយណាញោមណាហើយអញ្ចឹងការសំដែងធម៌ល្មមប៉ុណ្ណេះហើយសំដែងថ្ងៃនេះមិនបានលើកពីពុទ្ធប្រវត្តិទេពីព្រោះកំឲ្យវាជន់ដោយកាលមុនអញ្ចឹងឯងបបការីជនដែលបាក់បែកចែកឋានទៅសូមលោកអាចារ្យគ្រប់វត្ត
មុននឹងការវេដាចង្ហាន់ឲ្យផ្សេងផ្សេងសូមរំលឹកដែរឧទ្ទិសចែកចាយដល់មហាក្សត្រមហាក្សត្រិយានីដែលបានតស៊ូពលីជីវិតដើម្បីការពារជាតិខ្មែរផងឧទ្ទិសជូនវរៈជនវរៈនារីទាំងអស់អ្នកប្រាជ្ញសម្ដេចប្រសង្គរាជចៅអធិការវត្តគ្រប់ចំនួនអាចារ្យគណៈកម្មការវត្តគ្រប់ចំនួនដែលបានបូជាពលីជីវិតទៅនោះដើម្បីបព្វហេតុជាតិសាសនាជាពិសេសនាយទាហានយុទ្ធជនក្លាហានដែលបានការពារដែនដីខ្មែរយើងរស់រៀនមានជីវិតនៅទល់សពថ្ងៃនេះលោកពលីជីវិតទៅសូមឲ្យលោកបានទទួលអធិមនុញ្ញផលឯស្ថាប័នដែលនៅរស់រៀនមានជីវិតកំពុងតែតស៊ូការពារប្រទេសទាំងសមរភូមិក្រៅទាំងសមរភូមិក្នុងសូមឲ្យសម្រេចគ្រប់ជំនាញហើយម្យ៉ាងទៀតចំពោះវត្តថ្នោតយើងមួយនេះអតីតបច្ចាអធិការប្រមាណចំនួនមកប្រសងដែលធ្លាប់បួសរៀននៅតំណឹងប្រមាណអង្គមកយាយតាអាចារ្យគណៈកម្មការចំណោះជើងវត្តនឹងដែលបានតស៊ូការពារកសាងវត្តនឹងតាំងប្រមាណមកដែលបាក់បែកចែកឋានទៅសូមឧទ្ទិសផលឲ្យគាត់ផងហើយអញ្ចឹងជីដូនជីតាមកកងចឹកចែសៅហៀត្រីអ៊ីពេកៅកងខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទួតយីទួតតាលាយាយលារបស់យើងទាំងអស់គ្នាឲ្យគាត់មកទទួលកសលផលបុណ្យក្នុងទីនេះហើយបើគាត់មិនដឹងទេឲ្យទេវតាអនុមោទនាបុណ្យផងទៅប្រាប់តំណែងដល់គាត់ផងឲ្យគាត់អនុមោទនាឲ្យអ្នកមកជួយចាត់ចែងខ្នះខ្នែងលើកទុកលើកដាក់លាងចានលាងឆ្នាំងប៉ាន់ពេងខ្វល់ខ្វាយជួយសោតធរជួយសោតធរជួយរៀបចំផ្កាភ្ញីទៀនធូបសពបែបយ៉ាងហ្នឹងសូមឲ្យបានសម្រេចប្រយោជន៍កំបីអខានឡើយណាញោមណាទាំងកូនចៅផៅសម្ដានភៀងលៀននៅឯផ្ទះសំបែងកលែងឋានជួយដឹកជួយជញ្ជូនមេដាបីដាមកធ្វើបុណ្យធ្វើទៀននេះសូមឲ្យប្រាថ្នាប្រយោជន៍ណាបានប្រយោជន៍នោះកុំឲ្យស្គាល់ក្រលំបាកតោកយ៉ាក់វេទនាជាប្រជានេះតទៅមុខសុំកុំឲ្យព្រាត់ប្រាសចាក់ចោលបងប្អូនកូនប្រពន្ធទៅទីកន្លែងណាឲ្យទេវតាតាមបីបាច់ថែអាសាជនិតជាកាលហើយសុំឲ្យញោមញោមកុំឲ្យមានរោគគេអពាតបៀតបៀនច្រើនពេកសុំឲ្យអាយុវែងហើយកុំឲ្យវង្វេងវង្វាន់ភ័ន្តស្មារតីឲ្យសោះហើយចាប់ពីនេះតទៅមុខលែងច្រឡំផ្លូវដើរទៅនរកប្រែតដេរឆានអីទៀតហើយកុំឲ្យកើតមកខ្វាក់ខ្វិនខ្វងថ្លង់កោទៀតហើយចាប់ពីនេះតទៅមុខលែងល្ងិតលែងល្ងងហើយឲ្យឆាប់ផុតទុកទាំងអស់គ្នាឲ្យមានបញ្ញាភ្លឺស្វាងដូចសេចក្តីប្រាថ្នាញោមប្រាថ្នាយ៉ាងណាប្រគុណម្ចាស់ប្រាថ្នាយ៉ាងណាចូលសម្ដែងកំបីខានការសម្ដែងសន្មតថាចប់អេវ៉ាំង22ខែ6ហ្នឹងមានពិធីបុណ្យបច្ច័យ4មួយនៅផ្ទះញោមរួមនឹងបំពោះកូនលបត3រូបបំពោះជាភិក្ខុទាំង3គឺកូនសិស្សអាត្មាទាំងអស់បំពោះជាភិក្ខុ3រូបបួសនៅវត្តថ្នោតយើងហ្នឹងហេអញ្ចឹងទេបើញោមញាតិណាមានកូនចៅត្រូវបួសភិក្ខុអីអាចដាក់រួមជាមួយគ្នាក៏បានហើយញោមញាតិណាបួសជាសាមណេរអីអាចមានកូនបួសអីទៅបួសជាមួយថ្ងៃហ្នឹងក៏បានដែរអញ្ចឹងម្យ៉ាងអាត្មាភាពហ្នឹងសូមអំពាវនាវចំពោះបុណ្យបច្ច័យ4ហ្នឹងចង់ឲ្យញាតិញោមទៅចូលរួមឲ្យបានច្រើនពីព្រោះមានធម្មកថាសម្ដែងធម៌ទេសនាក្រែពីផងអ្នកម្ចាស់បុណ្យហ្នឹងសត្វតអ្នកញោមញាតិពុទ្ធបរិស័ទថនយកទៅអាមេរិកផងដែរហេអញ្ចឹងប្រហែលជាមានលោកយាយមកពីអាមេរិកអីមកចូលធ្វើបុណ្យនឹងផ្ទាល់អញ្ចឹងណាញោមណាហើយមានជាវជាក្រែទេសជាក្រែអីដើម្បីទាំងហែមកដាក់នៅវត្តយើងនឹងដែរជាមួយបុណ្យបួសហ្នឹងហើយអញ្ចឹងទេគ្រាន់តែជូនតំណែងប៉ុណ្ណេះថាបាទថ្ងៃបុណ្យបច្ច័យ4ថ្ងៃបួសជាភិក្ខុនៅកូនសិស្សវណ្ណាយើងនេះកូនសិស្សវណ្ណាកូនសិស្សលីតាហួរកូនសិស្សវណ្ណដែលស្ដាប់កូនសិស្សកូននាងតូចៗអាត្មាពីដើមហ្នឹងណាហើយស្ដាប់កូនកពីកព្រាក្រៃក្រកំសត់ណាហើយលីតាហួរហ្នឹងក៏អញ្ចឹងដែរដោយតវណ្ណាអញ្ចឹងដែរគ្មានម៉ែគ្មានឪទេហើយអញ្ចឹងយើងយល់ហើយថាអានិសង្សពមោះកូនគេក៏បានបន់ច្រើនកិច្ចពីនរុប្រែតអីចឹងដែរហើយអញ្ចឹងគ្រាន់តែជូនតំណែងប៉ុណ្ណេះមើលបានយាយតាចូលរួមទៅអាហ្នឹងក៏វាអធិកអធមដែរបងហើយអញ្ចឹងសូមអរគុណខែ6ថ្ងៃទី22ខែ6ប៉ុណ្ណឹងថ្ងៃខែជាម៉ែអានេះមើលកិច្ចជាខែខ្មែរតើបើក4មើលបន្តិចសិន
600ចឬខែអីឥឡូវអាត្មាជម្រាបជូនពេលបុណ្យបច្ចុប្បន្នសេមាហ្នឹងថ្ងៃទី10ថ្ងៃ11កើតខែចេះថ្ងៃ11កើតហ្នឹងបច្ចុប្បន្នសេមានៅគៀនស្វាយថ្ងៃ11កើតខែចេះថ្ងៃ11កើតខែចេះរឿងមិនចុះខែខែចេះហើយបុណ្យថ្ងៃមួយហើយដល់តខែចេះនឹងទៀតដល់តខែចេះនឹងណែថ្ងៃ6រោចបួសហ្នឹងថ្ងៃ6រោចបនបួសហ្នឹងព្រមទាំងបច្ច័យ4ផងហ្នឹងបនបួសហ្នឹងថ្ងៃ6រោចប៉ុណ្ណា6រោចខែចេះហ្នឹងអើលោកកូនចៅកូនចៅកូនស្រុកយើងដែរទេពីព្រោះថាគ្នាកាលមកបួសហ្នឹងក៏អត់ម៉ែអត់ឪអញ្ចឹងដែរហើយអញ្ចឹងទៅញាតិញោមទាំងអស់ហ្នឹងជាញោមឧបត្ថម្ភឯងតាំងអាត្មាទាំងអីហ្នឹងហើយអញ្ចឹងទេធ្លាប់ជួយគ្នាមកហើយហើយឥឡូវគ្នារៀនសកលវិទ្យាល័យទៅហើយហ្នឹងតស៊ូរៀនតាំងពីអាត្មាពង្រៀនផ្ទាល់ឥឡូវចូលសកលវិទ្យាល័យហើយអញ្ចឹង600ខែចេះពខ្ញុំណាសុំចប់ប៉ុណ្ណេះយើងរៀបចំគ្រឿងសក្ការៈរបស់យើងដើម្បីវេពេលបន្ទាប់នឹងទៅ